หะเตาสัมมาสัมพุทธัสสะเนโมตัสสะภะคะวะเตาอระหะเตาสัมมาสัมพุทธัสสะเนโมอามาสยารัตถัสสะรัตนัตยัสสะสาธุกังเนโมการานุภีเวเนสวัตเตหาตุสัพพติสมเลิกหัตถาประนมบังคมกรุบรมลึกนึกดอลกุลประพุทธกุลประทัวกุลประสงเจียงมัจจะดาวิสิกได้กรุบดสังขัยแบบคลายแต่ปนะดามใบกาดการจิมราอันจิปโอใจดอลยีดอลตาดอลละจาดอลประสงดอลเตียนิสราทปะได้สมัยเตียนปะเทียนบนหนึ่งพิวกัตโยตังอสมบารมีคุณบุญได้ทารสานุพนมบุคูเทวดาทารสาพนมกัมจายเทวดาทารสาจีอาจีแสนคุณแผ่นคุณช่างปองชุงคลางเทวดาทารสาแดนได้สมดช่วยทารสากาปีปกุลจีอังมาจากกรุปปองแดนมีนประวัติมีนขนงปัญญาสาดตรกาลขนงเวลีกรีนีอ้อยบานถัดเทเจกาลกมอ้อยเมียนจึงงือชื่อปิดอ้อยสร้างพนุบูบานระโหดดอลจะปริจจะปริงคำเจกระโบชันปูดระแบกขมเอาจันจำแรกทือมันตรายเนรสาศาสนากมอ้อยองนาสักบานในซอกดูสิกได้พัฒนาการจิมรานจิปโอเจดอลเยดอลตาดอลจาดอลเตียนิสราทปะได้สมัยเตียนปะเทียนบนหนึ่งพิวกัตโยตังเอาหายบานอายุแวงสกปรีบละอกำเอาเมียนจิมงือกำเอาชื่อกำเอาอย่าเปียดเบียดเบียนกำเอาชื่อละหัดละหายจบได้ชื่อจึงชื่อกบาลชื่อกบงตะไซตะทรงลงตะเกียบบบอมกอมปอกโลกไกวโลกเปรียคลงสไรบังทั้งไงตะนมไพรตะนมปายมตะนมจูเลือเชียมเลือคลังเลือสกอกองสายปลายปลาพลาจันจึงงือแตงลายอันเละอัลลอฮ์เจ้าจันปีครูในอ้อโยแต่บนกุนกอซาเลบานดอลายุไอเวนเวนให้กำไอวงเวนวงวานดูสิกระไดปรัชนาอิเตาปะรังทอมตีสนังตีสิสามเมะบนโตปิบทนมัสการนิตรตมรือตรตรองดอลองยมประกาศโรนาธมาเพียบจัดใจคลาคลายใบใจตูเนตีสำแดงประทอติสนาขนงเกรียนิอัดเมียนวิธีบอกชนาวเตแต่งตังคลูนไอ้แต่มาดองตาตูเนตีจีเปรียมหาไทยไอเปรียวิจีเก่าวัดสานพิเรศปมเปียตำในแต่งตังตาตูเนตีจีเปรียอนุไทยไอ้เหลือมหาไทยโปรมเฮยเนื้อเล้าอย่างนุไทยมันดังทับโปรมหรือก็อย่างนาตีให้เรียตรีน้องก็เจ๊ตังเงินเตอร์ให้สู้ปฏิทีตะมืออนุไทยปกุลจีมาจักไม่เตอร์โปรมปิงจัดตะตัวหรือก็มันตะตัวได้โซมารตนีกันนาสมกราบถวายบังคมประกุลจีอังมาจักกรุปะองจำรานโปดอลโยมยิดជាម្ចាស់ទានប្រធានបននឹងភ្ញៀវកតញ្ញូទាំងអស់ដែលដើមដំបូងឡើយបាននិយាយគ្នាចរចាគ្នាជាមួយលោកឪថាម៉ោង3ម៉ោង4ថាដាក់ម៉ោង3ហ្នឹងកម្មវិធីទេសនាប៉ុន្តែទិសដៅហ្នឹងគោលបំណងថាមកឆាន់ចង្ហាន់នៅហ្នឹងឲ្យឆ្ងាញ់ម្ដងក៏វាចៃដន់មានភ្ញៀវដល់លមានភ្ញៀវពីថ្ងៃមិញហ្នឹងភ្ញៀវមកជាប់រហូតទល់ដល់ម៉ោងចង្ហាន់ថ្ងៃហ្នឹងនៅខ្វល់ខ្វាយរមហូបអាហារទទួលភ្ញៀវផងដែរហើយពីម្សិលនោះក៏បានចរចាជាមួយលោកម្ដងទៀតថាប្រហែលជាមិនអាចមកម៉ោង3ទេមានតែម៉ោង5 6ហើយលោកក៏ថាអត់អីទេវាធ្លាក់ទៅដល់5ដល់6កាន់តែយប់កាន់តែល្អទៅវិញអាត្មាឮតែអញ្ចឹងរៀងធូនទ្រូងតែដល់តែចេញមកពីភ្នំពេញហ្នឹងមកម៉ោង2ខ្ញុំមកតាមផ្លូវយើងលេខ2ចូលមកតកែវចេញមកអង្គតសោមស្រាប់តែចំភ្លៀងរហូតភ្លៀងតលតែចូលមកក្នុងព្រំបទលខេត្តទីរួមខេត្តបានលែងភ្លៀង
จับมาตามพลอยตินีตุกเมียกระปงตราจนังไงมาเสียปิตินีมาเวียงกึมตามตะกรอยลานเกนังใช้ตะเตียงมองพองอดเห็นชบอดเห็นสำระเจนพอดเมาปีกระโปดเมาหนุ่มดอกขบายคลองทวีโจโบกูนั่งเกี่ยกระปงตะกันพลอยเกี่ยบัดพลอยนอสเตียมาสะบอทมเตตีนี่อย่าไปกันนังเงดเตยร้อยใช้ตะนักบารมคลาดโยมนังมกอดสิริดอลเปมาดอลเคยโยมมกเรียงริจังริจังคเมยริจังจ่ายังเต้าธรรมานั่งก็เมียนกำลังลางเวงได้ไอ้แต่มาดอลเธอมกจูได้ธรรมานั่งธรรมานั่งออกสังคมขนมชีวิตได้โยมปัญดาละอึงใจปกลมาจ่าลูกตายตังเงียหายปกลมาจ่าคังแน่นั่งโยมยึดคละปะเฮลมันสกอเลยธรรมาปราบเกี่ยหายแปลกรูกองไรได้กอมฉนังทลอบตังสารในพนมกองไรยุมดังทับบารมีใส่คลักกันในโยมาธรรมารีสามัญสื่อเห็นใหญ่ฉลองฉลาวจมวยเนี่ยเมียนบารมีกันเนี่ยกลัดข้อหมอดข้อกอไอ้นะอันแล้วบานจิตลูกตังเงียหายตะตูลยุลพร้อมกับปัญสมสนมโปตะบงเกสมโยมโยมนั่งช่วยขังธรรมาช่วยกันจึงขังธรรมาปรัวก็ได้มันปรัวก็ได้โยมมาจุลคลวนโจลงกุยมาปนัยหอยตรอไม่ต่อแล้วจอบนะโยมสดับบานก็ได้มันบานก็ได้เป็นจัดโลกก็ได้มันเป็นจัดก็ได้ไปจุลคลวนโจลงกุยเก่งไอ้เนาะจะแต่ตรอไม่ต่อแล้วจอบมาเคลียร์แต่ลึกตัดจัดโลกสดับโยลก็ได้มันโยลก็ได้ทูมกทูมอดไอ้ดูกระปงแต่โยลใช่ไหมปรัวก็ได้มันปรัวก็ได้ทั่วมกทั่วมอดโดยกระปงแต่ปรัวช่างเต้ลูกใจแต่เมียนกำลังได้กำอาแก่คณีสาวสับคณีปีมกปีคอยไอ้นะโยมจังเบญโยมโยลโปรมแต่ปนเนกกำเอาแต่ทั่วมกจูแอมแต่ธรรมะเมียนกำลังใจแต่ปัดจังแต่ได้กำเอาแต่จูแอมคลายท้อไปจูแอมตามไอ้เบอร์บานโยมยึดโยลพรมปนังให้เงี่ยรีใบมกสมาชีสไรยภัยตุท่าจำเนจแจจำเนื้อติดเนื้อตัวเนื้อสุดเนื้อสดังปังรังไปไรวาสาใจวิคมิงสำเร็จมันตอนละอทอแจจำก็เวมันตอนละอัดไอจัดก็เวมันจองไอเลียงเคลียงเคลียจะประพุทธใดกาแจตรองนานึ่งทลานนึ่งทลายสมได้ตรองนอจวนกาลเป็นจัดคางโยมปรอบต่อข้าคางโยมใส่จวนเตยคางยีต่อปฏิคางตาจวนประกอบคางอาจารย์ข้าคางโดนจีประกอบคางเนรีข้าคางยุวิชนประกอบคางเนนิปนข้าเนกสายประกอบเนทอดรูปคลายข้าเนทอดวีตาโอประกอบเนเมโครคลายข้าเนทองบ้าเบื่อประกอบแต่จ้าคลายขมิงกิคังบดูชนะหายเมียนตะสมมาเชียร์ไสโยมอ้อยปกลมาจ้าสัวจ่อบากอ้อยสัวมาสไรเอาอีตะกะไลนะขยมกะนาเจ๊อากะไลนะมันเจ๊กอมสัวเอ้ยบะฉลาวตื้อหายเลื้อสมเมตตากัดจับจั่งวิ่งเอ้ยบะซั่นจะควาหนูวิ่งสมช่วยบำเพ็ญอ้อยกะปงยอดอ้ายแนนกำบัดกะเวียกิหมดอ้ายสมาโดยเยยๆวอลงกอโดยจรุอนูเอ้ให้เบอร์สันจะขยมกันนาฉลอยข้อสมช่วยแก่ให้เบอร์มันเจตีหรือก็เจได้แต่สเปกสเปิลอันนั้นสมเวเตอร์ปกุลมาจ้าวิญญาตังอ้อให้มายางตีดสนมปอยหายถ้ากบบัดสับเซียวคณีไอขยมกันนาเมียนจำงอลไอสมซัวปกุลมาจ้าวิญญาณนั้นตูเลยหาวจังเบอร์เฮียนสำแดงขยมกันนะก็เฮียนจีมวยเบอร์มันจะตัวโยลพร้อมตามสำนาสำนองโปปนังเตอาจนิมนต์จ่อปีเลือกแร่ก็บ้านอ่างมนต์ลูกเอ๋ยล้างบัดดองสมชีพสาธุชีพเฮยานุไทยไม่เตยโยมสดับสำใดวูฮาสานังนะเศร้าจะก็แอบกาตะกวนจ้องกรุบขณีตะบัดดองนะนังไงเลยลูกครูเมียทมในกบายนี่เล่นใส่เพยประมาณนะเอาตะบานเมียทมปนังตะใบบุญเตี้ยเล่นเพยสอดตะมองอยู่นังไงเลยไอ้เตี้ยสนมโปรบบกุลมาจาหนุไทยดักเมาโปรมาเอ้ยปนกรอนเรียงปะบ้าเอาสู้ตาจมน้อยได้เจ๊น้ำดังทะเจ๊ตะนอกตรองตะนาคลาเต้หนอตอนจิเปียระหันประจัด
តវិជាដឹងចិត្តដឹងចំណេះវិជាអ្នកដតីអញ្ចឹងគ្រាន់តែសន្និមត់ចេះរាល់សំណួរខ្ញុំកណាសួរទៅអនុថែនឹងចេះខ្ទេចចេះខ្ទីអស់រលីងតែម្ដងឥឡូវក្នុងទីនេះបំណាច់នឹងពគ្រូគ្រប់ព្រះអង្គព្រមទាំងញោមញាតពុទ្ធបរិស័ទចាំយូរហើយមេឃនឹងក៏ចេះតែបខំឥឡូវលើកសំណួរសួរអនុថែតែម្ដងអនុថែងាកក្រោយមើលហើយទៅព្រះធំតបើមកណានៅខាងក្រោយនឹងញោមញាតរៀបចំអភិសេកហើយទន្ទឹងរងចាំឲ្យតាអនុថែមកនឹងឲ្យទេសនារឿងអភិសេកនឹងមានអត្តន័យយ៉ាងម៉េចឥឡូវពាក្យថាអភិសេកមានន័យយ៉ាងម៉េចអនុថែសូមវិសាជនីអភិសេកមានន័យថារៀបការសូមនិមន្តជ្រាបនោះហើយចុះម៉េចទៅរៀបការព្រះហើយម៉េចយកណោះថ្ងៃថ្ងៃនេះញាតញោមវិធីរៀបការព្រះដូចជាមិនត្រូវទេអនុថែរៀបការបានចខាងគេប្រសក់ប្រសក់ឬក៏ជាមួយនឹងព្រះរាជាស្ដេចឯនោះទេដល់ញាតញោមកសាងប្រពុតបដិមាប្ររូបកម្មវិធីទៅជាអភិសេករៀបការឯនោះទៅវិញដូចជាមិនត្រូវឥឡូវអធិប្បាយបកស្រាយម្ដងទៀតទៅមើលតើមានន័យសេចក្តីយ៉ាងណាសូមវិសាជនីធ្លាប់ឮគេលេងក្នុងល្ខោនតថាព្រះជានឹងអភិសេកគេអភិសេកជាមួយពនាងណានោះអញ្ចឹងមានន័យថាអភិសេកនោះរៀបការអានឹងធ្លាប់ចេះមកអញ្ចឹងប៉ណ្ណដល់ពេលគិតក្នុងបល័យទៅអភិសេកនេះអភិពបបុតសេចៈធាតនោះបច្ច័យគេព្រះថាប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយួសតម្លើងស័កណាប្រគុណជាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងសូមជ្រាបសាធុជ្រាបហើយអនុថែឥឡូវក្នុងទីនេះលំអិតទៅរឿងអភិសេកនឹងតែម្ដងហើយចុះអភិសេកនឹងទៀតតើមានប៉ុន្មានអនុថែសូមវិសាជនីបបិទ្ធប្រគុណជាអង្គម្ចាស់ដែលតាំងបតីបួសមួយជីវិតមិនសឹកដ៏ចម្រើនសូមនិមន្តជ្រាបអភិសេកមាន3ណាអង្គម្ចាស់សាធុ3នោះអវ័យខ្លះសូមឆ្លើយទី1រាជាភិសេកអភិសេកស្ដេចទី2សាមញ្ញពិសេកគេស្រោចទឹកម៉ែឪគេចម្រើនបជនទី3ពុទ្ធាពិសេកគេអភិសេកព្រះណាព្រះអង្គម្ចាស់ដែលទេវតាថែអសោឲ្យបួសរហូតមិនសឹកដល់ចម្រើនសូមនិមន្តជ្រាបសាធុជ្រាបទៀតហើយឥឡូវ3ចេញមក3ច្បាស់លាស់តែម្ដងចុងក្រោយពុទ្ធាពិសេកអភិសេកតំកំតំកើងតំឡើងយុសៈដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអនុថែហេតុអីបានត្រូវអភិសេកអនុថែសូមវិសាជនីមកពីព្រះគេទើបតែងមកសូមជ្រាបសាធុមែនហ្នឹងណាហើយចុះបើតែងមកក៏តែងមកដាក់ហែយកទៅវត្តឬក៏ដាក់តម្កល់ត្រង់ណាហើយថ្វាយង្គមតែម្ដងទៅហេតុអីចាំបាច់ត្រូវអភិសេកអនុថែសូមបកស្រាយនឹងអីគាត់ចង់ធ្វើបន់អភិសេកស្រាញ់គាត់តោះចង់ដឹងតោះសួរគាត់ម្ចាស់បន់ខ្ញុំកណាអត់ដឹងដែរសូមជ្រាបកណាអីមិនទៅញោមម្ចាស់បន់អ្មិចទៅបានអភិសេកណាប៉ុន្តែតាមស្ដាប់លះហៀងមកគេថាអញ្ចេះអនុថែញាតញោមក្ដីប្រសងក្ដីដែលធ្លាប់ឮមកជាពិសេសខ្ញុំកណានឹងតែម្ដងណែគេថាព្រះពុទ្ធរូបក្ដីព្រះពុទ្ធបដិមាដែលបានជាវយកមកនឹងហើយបើមិនអភិសេកទេថ្វាយង្គមអត់កើតទេមិនតាន់ខ្លាយជាព្រះមែនតែនទេតលប្ររូបកម្មវិធីពុទ្ធាពិសេកហ្នឹងបានខ្លាយជាព្រះមែនតែនតើពិតមែនឬក៏យ៉ាងម៉េចអនុថែសូមបកស្រាយរឿងនេះព្រះពុទ្ធដែលកសាងហើយមិនតាន់បានអភិសេកថ្វាយង្គមទៅបានឬមិនបានតលយើងថ្វាយង្គមសាកមើលថ្វាយង្គមសាកមើលទៅតើអ្នកណាគេមកចាប់ដៃអីអត់ប្រគុណជាអង្គម្ចាស់ប្រហែលជាមិនទាន់ដឹងពាក្យមួយទេគេថាថ្វាយង្គមព្រះ
ប្រយ័ត្នតប៉ះស៊ីម៉ង់ថ្វាយអង្គមប្រសង់ប្រយ័ត្នតប៉ះកូនអ្នកស្រុកថ្វាយអង្គមព្រះធម៌ប្រយ័ត្នតប៉ះស្ត្រាស្លឹករឹតហើយតែមិនយល់ពាក្យនឹងថាថ្វាយអង្គមមិនបានចង់ឲ្យសូមជ្រាបសាធុថ្វាយអង្គមបែបម៉េចបានឲ្យចំព្រះកុំឲ្យចំស៊ីម៉ង់ថ្វាយអង្គមប្រសង់បែបម៉េចបានឲ្យចំប្រសង់កុំឲ្យចំកូនអ្នកស្រុកហើយថ្វាយអង្គមពធយ៉ាងម៉េចដើម្បីកុំឲ្យចំសត្រាស្លឹករឹតនោះអនុថែពាក្យនឹងលឺយូរហើយប៉ុន្តែនៅមានការងឿងឆ្ងល់មិនច្បាស់ស្រឡះក្នុងចិត្តឥឡូវអនុថែជួយបកស្រាយមកមើលសូមនិមន្តគណាប្រគុណម្ចាស់នៅឯវត្តដែលថ្វាយអង្គមព្រះអត់រាល់ថ្ងៃហ្នឹងអីថ្វាយអង្គមរាល់ថ្ងៃហ្នឹងឯងអនុថែហើយថ្វាយអង្គមម្ដងរយៈពេលប្រមាណជួនកាលកលាស់ម៉ោងជួនកាលមួយម៉ោងជួនកាលមួយម៉ោងជាងក៏មានដែរអនុថែសូមជម្រាបញោមញោមធ្លាប់ថ្វាយអង្គមព្រះដែរហើយធ្លាប់បានថ្វាយអង្គមម្ដងប្រមាណរយៈពេលប្រមាណ20នាទីអូញោមថាកលាស់ម៉ោងដែរប្រគុណម្ចាស់លោកថាជួនកាលកលាស់ម៉ោងជួនកាលមួយម៉ោងជួនកាលមួយម៉ោងកលាស់អាត្មាអត់ថ្វាយអង្គមយូរចឹងទេថ្វាយអង្គមតែ3ដងទេបើយូរយូរទៅសោតទេហើយបើថ្វាយអង្គមដល់មួយម៉ោងនេះមិនបាច់ទេបែកញើសហ្មងញោមដូចប្រសងទី B ចឹងប្រសងទី B លោកថ្វាយអង្គមចង់បានបន់ច្រើនលោកថ្វាយអង្គម100ដងឯណោះថ្វាយអង្គមមួយម៉ោងថ្វាយរហូតតម្រងហ្នឹងណាគិតតែពីគ្រូលូនក្រាបលូនក្រាបហើយដល់ឲ្យញោមញាតទៅថ្វាយអង្គមមួយម៉ោងតាមគេនឹងបែកញើសក៏ខ្លាចបើអាត្មាអត់យូរទេថ្វាយអង្គមតែ3ដងយូរយូរទៅសោតទេប្រគុណជាអង្គម្ចាស់ថ្វាយអង្គមព្រះប្រយ័ត្នតប៉ះស៊ីម៉ង់នឹងកុំឲ្យប៉ះស៊ីម៉ង់ថ្វាយអង្គមថយក្រោយឲ្យឆ្ងាយបន្តិចទៅអត់ប៉ះទេហើយថ្វាយអង្គមប្រសង់ប្រយ័ត្នតប៉ះកូននៅស្រុកក៏ចឹងដែរថយក្រោយឲ្យឆ្ងាយទៅវាមិនទៅប៉ះអីថ្វាយអង្គមពធប្រយ័តប៉ះសត្រាស្លឹករឹតនឹងយើងថយក្រោយដែរក៏មកប៉ះស្ដាប់យល់ឬក៏អត់សូមនិមន្តជ្រាបកណ្ណាអីស្រួលចឹងសោះញោមណាមិនមានអីទៅពិបាកអនុថែសួរថ្វាយអង្គមស្មាននឹងសួរត្រង់ត្រង់អាហ្នឹងទាំងសោតទាំងថ្វាយអង្គមហ្នឹងសរុបទៅវាប៉ុណ្ណឹងមែនណាញោមហ្នឹងហើយឥឡូវត្រង់ចំណុចហ្នឹងដូចជាមិនជាអីទេអនុថែប៉ុន្តែក្រៃលោមានអត្តន័យផ្សេងទំបីតណ្ណាកុំដែរទៅថ្វាយអង្គមឲ្យបុកប្រកេះជាមួយព្រះដែរណាតែឆ្ងាយចឹងហើយថ្វាយអង្គមពោតពោតពោត3ដងរួចហើយទៅវិញបាត់តាមសេចក្តីប្រាថ្នាយ៉ាងម៉េចប្រាថ្នាយ៉ាងណុងទៅក្នុងហ្នឹងមានអត្តន័យយ៉ាងណាអនុថែជួយរំកាយសេចក្តីបន្តិចទៅមើលសូមនិមន្តថ្វាយអង្គមព្រះប្រយ័ត្នតប៉ះស៊ីម៉ង់មានន័យថាយើងថ្វាយអង្គមព្រះនេះស៊ីម៉ង់ទេប៉ុន្តែយើងតាំងចិត្តនឹកទៅដល់ព្រះមែនតើណែនោះហើយបើមិននឹកទៅដល់ព្រះមែនតើណែនោះទេថ្វាយអង្គមស៊ីម៉ង់ហើយហើយថ្វាយអង្គមប្រសងហ្នឹងយើងមិនសម្គាល់ថានេះកូនយាយនេះលោកនេះកូនតាមនោះឯងអត់ទេឲ្យតែឃើញដាក់ស្បង់ចពោះក្រហមក្រហមហ្នឹងចាត់ទុកថាប្រសងខរតនៈយើងក៏គោរពបូជាថ្វាយអង្គមទៅមិនប្រកាន់ថាអង្គណាកូនណាទេអានឹងវាមិនមែនកូនអ្នកស្រុកទេគឺប្រសងអុយថ្វាយអង្គមពធហ្នឹងក៏មិនមែនថ្វាយអង្គមសត្រាស្លឹករិតឬក៏សភុឬក៏អសរនឹងដែរគឺគោរពចំពោះព្រះធម៌របស់ពពុទ្ធដែលជាអវាទដែលលោកព្រានប្រដៅឯណោះទេណាប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអូអញ្ចឹងទេណាសំខាន់ផ្លូវចិត្តឯនេះវិញទេញោមឥឡូវយល់ហើយអនុថែអនុថែតើពុទ្ធាពិសេសឬក៏អពិសេសនេះតើមានតាំងពីជំនាន់ណាមកបានជាអ្នកកាន់ព្រះពុទ្ធសាសនាតែងប្ររូបធ្វើអញ្ចឹងអនុថែសូមវិសាជនីអពិសេសនេះមានតាំងតែពីដើមមកម្លេះតាំងពីបុរាណមកម្លេះសូមនិមន្តជ្រាបសាធុតើមានរឿងរ៉ាវយ៉ាងម៉េចបានជាកើតជាអពិសេសនឹងឡើងអនុថែសូមនិមន្តបកស្រាយកណាបានជាមានរឿងរ៉ាវអពិសេសនឹងឡើងមកពីមានគេធ្វើបើមិនមានគេធ្វើវាអត់មានទេអញ្ចឹងអពិសេសនឹងវាកើតឡើងត្រឹមគេធ្វើមកណាញោមព្រះពុទ្ធត្រាស់ដឹងឡើងដំបូងគឺព្រះអង្គបានអពិសេសខ្លួនព្រះអង្គរួចស្រេចហើយគង់នៅក្រោមដើមពោធិព្រឹក្ស
ពិចារណាធម៌ដែលព្រះអង្គត្រាស់ដឹងឡើងព្រះអង្គនិមន្តតាមចង្ក្រមតាមទីចង្ក្រមកែវរបស់ព្រះអង្គព្រះអង្គបានពិចារណានៅបដិច្ចសមុប្បាទធម៌ពិចារណាបត្រៃ3ដកអីសពបែបយ៉ាងនិយាយពីព្រះអង្គបានផ្ចាញ់មាដែលលើកតបពលយកមកកំតិចកំទីចង់ឈ្នះព្រះអង្គពេលនោះក៏ព្រះអង្គបានឈ្នះចប់សពគ្រប់ហើយដែរបានព្រះអង្គអភិសេកខ្លួនព្រះអង្គនឹងរួចស្រេចនៅគល់ពពោធិព្រឹកនោះបានត្រាស់ជាពពុទ្ធបរិបូរពេញលេញហើយក៏មិនមានបង្គាប់បញ្ជាឲ្យអ្នកណាទៅអភិសេកឲ្យព្រះអង្គដែរប៉ុន្តែក្រោយពីព្រះអង្គព្រះនិព្វានទៅនឹងគឺអត់មានរូបផ្ោះតាំងតំណាងរូបព្រះនឹងនៅសល់សោះម្ល៉ោះហើយបានជាសម័យក្រោយមកទៀតក្រោយមាននិទានមកក្នុងគម្ពីរអសរសៀមថាកាលព្រះអង្គគង់នៅបសេនទីកោសលសូមអនុញ្ញាតឲ្យគេកសាងពពុទ្ធរូបពីក្លឹមច័ន្ទនោះទុកក្រាបថ្វាយបង្គំនោះម្ដងហើយក៏ប៉ុន្តែរឿងនេះអ្នកសិក្សាអ្នកស្រាវជ្រាវរកកំណត់ពេលវេលានោះមិនច្បាស់ថាតើពពុទ្ធរូបក្លឹមច័ន្ទនោះទៅនៅទីណាហើយនោះមិនដឹងទេលោកព្រះពុទ្ធសាសនាយើងនឹងកន្លងទៅបាន400ឆ្នាំញោមក្រោយពីព្រះអង្គព្រះនិព្វានទៅ400ឆ្នាំក៏ស្រាប់តែនៅនគរបត្តលីបុត្រជានគរមួយចាស់បុរាណជាប់នៅនឹងមាត់ទន្លេកុងគាហើយជាប់នឹងគល់ស្ពានមហាថ្មអន្តរាគន្ធីដែលសប្តាហ៍ថ្ងៃស្ពាននោះមានចម្ងាយជាង10គីឡូនគរបត្តលីបុត្រនោះកាលសម័យនោះឯងមានស្ដេចមួយអង្គឈ្មោះកនិស្កៈសោយរាជសម្បត្តិនៅនគរនោះស្ដេចនឹងជាជនជាតិក្រិចហើយក៏មានទីប្រឹក្សាច្រើនគ្នាទីប្រឹក្សាមួយឈ្មោះអស្វៈខោសៈទីប្រឹក្សាព្រមទាំងអាមាត្យសេនាមន្ត្រីសិតសឹងតែជាអ្នកធ្លាប់កាន់ព្រហ្មញ្ញសាសនាដល់លកេដោខ្លួនចូលមកកាន់ពុទ្ធសាសនាគេឲ្យយោបល់ទៅព្រះរាជាថាព្រះអង្គហើយអំបាលសាសនាដតីគេមានរូបសំណាកទុកគោរពបូជាថ្វាយង្គមប៉ុន្តែសាសនាពុទ្ធយើងនេះពុំតាន់មានរូបសំណាកទុកថ្វាយង្គមទេអញ្ចឹងយើងគួរកសាងអីមួយជាទឹកតាំងសម្រាប់ថ្វាយបង្គំក៏បានស្ដេចកនិស្កៈនឹងយល់ព្រមកសាងរូបព្រះឲ្យកើតមានឡើងមុនគេក្រោយពីព្រះអង្គព្រះនិព្វានទៅ400ឆ្នាំដែលអត់តាន់មាននរណាមានសោះឥឡូវមានរូបព្រះ400ឆ្នាំបានមានណាខ្ញុំសម័យក្រោយមកទៀតមានព្រះជាហោហែមកប៉ុន្តែអត់ទាន់បានអភិសេកអត់ទាន់បានអីទេក៏លុះសាសនាកន្លងទៅ100ឆ្នាំទៀតចំនួនមិលិននិងនាគកសែននេះកើតឡើងមិលិននិងនាគកសែននេះតែងតែមានការវាទៈទំនាស់ទាស់គ្នាដោយពាក្យសម្ដីប្រឆាំងកាច់កងគ្នាសម្បើមណាស់អ្នកទាំងពីរនឹងអតីតកាលពីមុនមកនឹងជាភិក្ខុជាសាមណេរនៅវត្តហើយសាមណេរនឹងប្រើអ្នកភិក្ខុនឹងប្រើសាមណេរឲ្យនៅមើលវត្តកុំឲ្យអាសនៈនឹងវាបន្ទោបងលិមួកដាក់ពហៀហើយស្គាល់សនៈឲ្យអត់ឆ្កែហើយស្គាល់លិមួកឲ្យអត់អាចនោះដល់តែពេលឲ្យសាមណេរនឹងយាមការពារស្រាប់តែឆ្កែនោះវាលួចលួចមកជុះដាក់មែនភិក្ខុហ្នឹងប្រើសាមណេរហ្នឹងឲ្យកើបអាចឆ្កែហ្នឹងយកទៅចោលនៅមាត់សមុទ្រឯវត្តហ្នឹងតំណងដូចវត្តព្រែកថ្នោតដែរព្រោះវានៅជិតសមុទ្រប្រហែលជាដូចវត្តព្រែកថ្នោតវត្តចង្ហោននេះអញ្ចឹងនៅជិតសមុទ្រលោកនេនហ្នឹងក៏កើបយកទៅចោលមាត់សមុទ្រប៉ុន្តែវាធំក្លិនដូចញោមដឹងស្រាប់ហើយធំក្លិនអាលេមួកឆ្កែហ្នឹងធំមិនសូវជាល្អប្រមាណទេបើញោមចង់ដឹងទៅហាត់សាកមើលដឹងហើយដល់តែលោកកើបកើបទៅធំអាក្លិននឹងវាមិនសូវស្រួលយកទៅចោលលើសមុទ្រលោកតាំងប្រាថ្នាហ្មងសុំប្រាថ្នាអានិសងខំសម្អាតវត្តបោះសំរាមកើបលាមកឆ្កែយកទៅចោលលឹកសុំឲ្យមានបញ្ញាដូចកលែងទៅឃើញទឹកអលោកមកអូឲ្យមានបញ្ញាដូចទឹកអលោកចឹងកុំឲ្យអស់ឲ្យមកឲ្យមកទៀតមកឲ្យមកទៀតភិក្ខុសង្ឃលោកស្ដាប់ឮអាយ៉ានេះនេះប្រាថ្នាធំណាស់ឲ្យមានបញ្ញាដូចទឹកអលោកអីចឹងអញប្រាថ្នាឲ្យដូចច្រាំងអលោកមកច្រាំងអ្នកទុបនេះយ៉ាដោយសារអញចាត់ចែងព្រះលោកប្រាថ្នាឲ្យមានបញ្ញាដូចច្រាំងសេចក្តីប្រាថ្នាអ្នកទាំងពីរនឹងក៏វាជាប់សពគ្រប់ទៅអ្នកទាំងពីរនឹងស្លាប់ទៅទៅកើតក្នុងឋានសួគ៌អស់កាលដ៏យូរស្រាប់តែលោកនេនគេចោះមកមុនគេកើតជាក្រុងមិលិន
ស្ដេចក្រុងមីលិននេះកើតឡើងលោកណាប៉កែវោហាដើរសួរប្រស្នាជាមួយលោកនឹងអូសំណាងអាត្មាអីកើតមិនតាន់ជំនាន់នោះបើកើតតាន់ប្រហែលស្ដេចមីលិនសួរគេដែរសួរឆ្លើយគ្មានរួចជួនកាលទៅលោកសិទ្ធិព្រះអរហន្តលោកឆ្លើយទៅដោយសារនិស័យវាអត់ត្រូវគ្នាអញ្ចឹងមនុស្សតែនិស័យមិនត្រូវគ្នានិយាយមិនត្រូវគ្នាទៀមទារត់ឲ្យឈ្នះរៀងខ្លួននិយាយមិនត្រូវសោះដើរបៀតបៀនសមណៈដើរបៀតបៀនអ្នកកាន់ព្រះពុទ្ធសាសនាសាសនាដោយវាតៈអញ្ចេះមួយចោះមួយអាងឯងចេះធរអាខ្លះដែរមកនិយាយរបៀបមើងាយលោកខ្ញុំសិតតាអាចារ្យនេះមិនដល់វាទៅស្ដាច់នឹងគេឌឺដងឲ្យគេថាងប់ហើយមើលអ្នកប្រាជ្ញតឹមចេះវាអ្នកប្រាជ្ញស្អីតឹមចេះវាអញ្ចឹងនោះកើតទេស្រាប់តែសាមណេរងាកតទៅវិញថាអាត្មាតឹមចេះវាប៉ុន្តែព្រះអង្គនៅដេករឹងឲ្យគេយល់ឡើយទៅនោះហើយវាត្រូវមែនចាញ់មកផ្លែបាទរឿងរ៉ាវមានច្រើនណាស់ខ្ញុំមានដេញដោលប្រស្នាវាតាក់គ្នាជាសភុពីបេក្បាលមានណាកន្លែងមួយដែលជួបគ្នារឿងសេះណាស្ដេចក្រុងមីលិនសួរលោកនេននឹងថាអីណាអ្នកប្រាជ្ញអីណាអីណានេះកសែននេននឹងឈ្មោះនេះកសែនអីណានេះកសែននេះនេះកសែនអានឹងស្មានឹងនេះនេះកសែនអានឹងក្បាលនឹងអានេះនេះកសែនអានឹងពោះនឹងឆ្អល់មិនត្រូវនេះកសែនថាវិញព្រះអង្គក៏មកសួរគ្នាព្រះអង្គមកពីឆ្ងាយព្រះអង្គហត់អត់មានអីជិះផងអីមិនថាយើងអត់អីជីអញ្ចឹងព្រះអង្គជីអីជីសេះហ៎អីណាសេះនេះសេះអានឹងក្បាលហ្នឹងអីណាសេះនេះសេះអានឹងខ្លួនហ្នឹងនេះសេះនេះជើងហ្នឹងចោលអត់ត្រូវដូចគ្នាបានថាអ្នកប្រាជ្ញមែនដូចអតិពអលោកសមុទ្រហើយនឹងច្រាំងមួយមកមួយទប់មួយមកមួយទប់ដល់តែស្ដេចក្រុងមីលិនដេញដោលល្មិចក៏មិនឈ្នះសាមណេរនាគកសែនក៏ជ្រះថ្លាក៏សាងរូបព្រះចង់ថ្វាយខ្លួនជាពុទ្ធសាសនាគៀងឯងអញ្ចឹងមកជាបរិស័ទល្អហើយជ្រះថ្លាចង់កសាងរូបព្រះដោយញោមអញ្ចឹងប៉ុន្តែសម័យនោះដល់តែចង់កសាងរូបព្រះគិតថាម៉េចចង់ទៅរករូបព្រះឯណាទៅរកឈើឬរកថ្មឯណាល្អយកមកកសាងស្រាប់តែក្តៅឆេវដល់ប្រអិនប្រអិននេះនោះក៏ចាត់ណែវិសកម្មទេវបុត្រឲ្យជួយអន្តរាគមប្រអិនចុះមកដល់ទទួលភារៈថាឥឡូវទុកឲ្យខ្ញុំព្រះអង្គជាអ្នកស្វែងរកថ្មយកមកធ្វើព្រះដល់ទៅរកថ្មញោមមកមុជទៅបាតភ្នំព្រះសម័យប្រុងទៅយកកែវមណីអានេះគេថាបោះគេទេបោះស្ដាច់ចាក់ទៅយកថ្មនោះគេថាមានម្ចាស់ថ្មនេះមានម្ចាស់មុជទៅបាតភ្នំវេបុលស្រាប់តែបានថ្មមួយដុំពណ៌ដូចស្ដែកបាយយើងហៅថាថ្មកែវមរកតនិយាយពីរឹងនោះរឹងល្អណាស់យកមកឲ្យស្ដាច់នឹងឲ្យគេឆ្លាក់ជាងស្រុកមនុស្សឆ្លាក់អត់ងាយដាច់ប្រអិនក៏ចាត់ឲ្យវិសកម្មទេវបុត្រនឹងថាណែឯងនៅជួយឆ្លាក់មនុស្សនឹងណាវិសកម្មទេវបុត្រនៅជួយឆ្លាក់មនុស្សនឹងអស់7ថ្ងៃញោមបានហើយបានវិសកម្មទេវបុត្រនឹងត្រឡប់ទៅវិញពីព្រោះប្រអិនថាបើឲ្យវិសកម្មទេវបុត្រនឹងឆ្លាក់មុខស្តៀងប្រភ័ក្រព្រះអង្គជាងពីព្រោះអីគេកើតតនព្រះគេស្គាល់ប្រភ័ក្រព្រះណាដល់តែឆ្លាក់បានទៅលោកយកព្រះធាតុប្រពុតយកមកបញ្ចុះ7កន្លែងបញ្ចុះលើភ្នែនសងខាងបញ្ចុះលើស្មាបញ្ចុះលើប្រកេះលើអីចឹងសពគ្រប់ទៅធ្វើពិធីអភិសេកចាប់ផ្ដើមបង្កើតពិធីអភិសេកមុនគេត្រឹមសម័យនងឯងគឺអភិសេកប្រពុតរូបប្រកែវមរកតនៅក្នុងសាសនាកន្លងទៅបាន500ឆ្នាំចាប់ផ្ដើមអភិសេកមុនគេត្រឹមហ្នឹងអញ្ចឹងប្រគុណម្ចាស់សួរថាអភិសេកត្រឹមណាហ្នឹងគឺមីលិននិងនាគកសែននឹងអ្នកនាំបង្កើតកម្មវិធីអភិសេកមុនគេហើយស្រ័យជ័យយខុសសន្នមត់ស្រ័យជ័យយខុសហ្នឹង4ដងក្នុងសម័យកាលនោះដោយសារអញ្ចេះដោយសារថាពួកសេនាពួកអីទាំងអស់ស្រេចគ្រប់គ្រងព្រះអង្គដែលមានបណ្ដាលហេតុទាំង9ប្រការមកផ្ចាញ់ព្រះអង្គតាំងពីភ្លៀងភក់ភ្លៀងផេះក្តៅភ្លៀងលងើកភ្លើងធ្វើឲ្យភ្លៀងធំធូរឲ្យងឹតអាប់ទឹះធ្វើឲ្យអាប់គ្រប់ទឹះទាំងអស់ធ្វើគ្រឿងបហាភ្លៀងមកក៏នៅតែមិនអាចធ្វើអីព្រះអង្គកើតដូច្នេះហើយបានមាននឹងចោះចាញ់ព្រះអង្គមាននឹងសួរព្រះអង្គថាឲ្យព្រះអង្គនឹងជាភ័ស្តុតាងមាននឹងប្រកែកថាបលាំងដែលព្រះអង្គកំពុងគង់នឹងជារបស់ខ្លួនទេប្រពុតថាមិនមែនទេបលាំងដែលលោកកំពុងគង់នេះគឺជាកើតឡើងដោយសារបារមីទានរបស់ព្រះអង្គទេមិនមែនជារបស់មាទេហើយបានពួកមាគេស្រែកទៅសួរបរិវារគេថាមើលអ្នកទាំងអស់គ្នាបលាំងនេះជារបស់យើងមែនទេស្រាប់តែពួកពលមាររាប់យោជនឹងស្រែកឡើងមកម្ងថាត្រូវហើយជារបស់មាររាជធិរេជជារបស់មាររាជធិរេជដល់អញ្ចឹងមាគេមានសាក្សីមាគេថាវិញឥឡូវខ្ញុំព្រះអង្គសួរព្រះអង្គវិញព្រះអង្គថាបលាំងនេះជារបស់ទ្រង់តើមានអីជាភ័ស្តុតាងជាសាក្សីទេបានព្រះអង្គលូកដៃចេញពីជប៉ុនអញ្ចឹងតម្លាក់ទៅក្រោមញ៉េ
តលាក់ដៃទៅក្រោមចេះចឹងអល់ទៅយកផែនដីថាមានផែនដីជាសាក់សៃព្រោះពេលព្រះអង្គឲ្យទៀននឹងព្រះអង្គតែងចាក់ទឹកជ្រោយទៅលើផែនដីស្រាប់តែផែនដីក៏ក្រោកក៏ក្រោកអង្គើអង្គើឡើងចេញសម្ដែងមនុស្សស្រីស្រែកថាបលាំងនេះកើតឡើងដោយសារបារមីរបស់ព្រះសមណគោដមទេសំឡេងស្រែកនោះជាស្រីបានយើងសន្មតឲ្យឈ្មោះថានាងគង្ហីងបធនីជាម្ចាស់ទឹកម្ចាស់ដីម្លោះហើយបានជាជាងគំនូគេគូធនាងគង្ហីងច្បូតសក់នោះឯងហើយពេលដែលគូនាងគង្ហីងច្បូតសក់ហើយតែងមានរូបកពើមួយនឹងក្នុងសាសនាព្រាហ្មណ៍គេជាប់ថាកពើនឹងក៏ជាម្ចាស់ទឹកម្ចាស់ដីដែរកាលដែលពីដើមមកពពុទ្ធថាទៅសុំដីនឹងដើម្បីផ្សព្វផ្សាយសាសនាម្ចាស់ទឹកម្ចាស់ដីនឹងគេរៀងប្រមាថគេថាព្រះអង្គឈានយកទៅយកបានប្រមាណយកប៉ុណ្ណឹងទៅព្រះអង្គឈានទៅពីជំហានមួយជំហានពីរជំហានអស់ដីឈានបានមានឹងឯងសុខចិត្តឲ្យដីមកពពុទ្ធសាសនាមាននេះទៅណែម្ចាស់ដីនេះឲ្យដីមកពុទ្ធសាសនាម្ចាស់នឹងទៅនៅចក្រវាលផ្សេងហើយក៏ប្រែកលាជាកពើហើយបានផ្ដាំមកមនុស្សលោកថាបើមានធ្វើពិធីអីនៅលើដីនឹងឲ្យកាត់កដាស់ធ្វើទង់កពើដាក់សែនរំលឹកដល់ម្ចាស់ដីដើមផងបានជាយើងជាប់អារូបកពើនឹងមួយដាក់នឹងទង់កដាស់តូចតូចអានឹងមិនមែនអាកពើលើទេអាកពើទូចទូចនឹងកដាស់ហើយមិនតែប៉ុណ្ណោះទៀតបានជាយើងចូលចិត្តជាងគំនូគូរូបនាងគង្ហីងបធរនីច្បូតសក់នឹងជាសាក្សីអានឹងតំណាងឲ្យផ្ទៃផែនដីអ្នកស្រេចបន្លឺសំឡេងជួយព្រះអង្គក្នុងកាលនោះអញ្ចឹងឯងបានជារចនាបថព្រះអង្គផ្សាញ់មាព្រះអង្គមានពហោះមួយសំយងទៅក្រោមអញ្ចឹងណាញោមកណេះសំយងនឹងគឺជាអល់ដីនឹងយកជាសាក្សីពួកមាចាញ់កក្រឹកកក្រែងក្នុងកាលនោះដល់ពេលអញ្ចឹងទៅមាចាញ់រត់បាក់តបកក្រឹកកក្រែងទៅទេវតាក៏ស្រែកជ័យឃោសមកក្រំទៅអុយពួកនាគនឹងក៏ស្រែកជ័យឃោសមកក្រំទៅអុយពួកយក្សនោះក៏ស្រែកជ័យឃោសមកក្រំទៅអុយពួកគ្រុឌពួកអីនោះក៏ស្រែកជ័យឃោសមកក្រំទៅបានគេធ្វើស្រែកជ័យឃោស3 4ដងទៅតាមលំនាំពួកហ្នឹងឯពួកទេវតានោះក៏បានថ្វាយភ្លេងទឹកពពួកព្រំនោះក៏បានប្រោះព្រំទឹកមកឯពពួកកន្ធពទេវតាក៏ផ្លាក់ក៏ថ្វាយដូរតន្ត្រីទឹកយ៉ាងកក្រឹកកក្រែងក្នុងកាលនោះពពួកទេព្តាក៏បានបាចផ្កាអញ្ចឹងហើយបានជាយើងធ្វើពិធីអភិសេកយើងបាចផ្កាផងស្រែកជាយខុសផងមានភ្លេងផងកក្រឹកកក្រែងយកលំនាំតាមកាលព្រះអង្គត្រាស់ដឹងដបងនឹងក៏ជាប់រហូតមកទល់សពថ្ងៃនឹងទៅនេះលើកត្រួសត្រាសប្រវត្តិអភិសេកថ្លាថ្លែងសម្ដែងប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសបើត្រូវក៏និមន្តយកចុះបើខុសក៏និមន្តលុបចេញឆ្លោយឡើងវិញស្រេចលើមហាថែសូមនិមន្តជ្រាបឆេកោកឡោសៃអនុថែត្រឹមត្រូវហើយឆ្លោយនេះពិតជាឆ្លាតសិក្សាស្រាវជ្រាវបានច្រើនតាំងពីនាងហ៊ីងពធូនីតាំងពីកពើតាំងពីវិធីផ្ចាញ់មីអីទៅទៀតបណ្ណអនុថែលឺលហៀងលហៀងមកគេតែងតែនិយាយតតគ្នាមកអ្នកខ្លះគេបដិសេធដាច់ខាតតែម្ដងគេថាកាលដែលប្រពុតរៀបនឹងបានត្រាស់ផ្ចាញ់ពួកមីអីហ្នឹងមកផ្ចាញ់ព្រះអង្គអីហ្នឹងឯងគ្រាន់តែគេថាមិនមែនជាមីមែនតែនទេគ្រាន់តែជាការគិតរបស់ព្រះទេអត់មានមីមែនតែនទេតើកាលដែលព្រះអង្គរៀបនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមានពួកពលមារព្រមទាំងមេមារមកផ្ចាញ់ជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងតើមារមែនតែនឬក៏គ្រាន់តែជាការគិតរបស់ព្រះទេអនុថែសូមវិសាជនីខ្ញុំកណាធ្លាប់ឃើញដែរគេសរសេរអត្ថបទខ្លះគេថាមិនមែនមារមែនតែនទេគ្រាន់តែជាកិលេសនៅក្នុងចិត្តគេថាអញ្ចឹងណាហើយខ្លះគេថាបើមារមែនតែនផ្ទះនាងសុជាតានៅក្បែរនោះដែរម្លេះមារជន់ខ្ទេចអស់ហើយតាមពិតទៅអាពាកថាមាជន់ខ្ទេចនឹងរាល់ថ្ងៃនឹងយើងនេះនៅក្នុងស្រុកភូមិនឹងយើងដើរមកជំហានពីជំហាននឹងបើសិនជាយើងមើលឃើញមិនដឹងជាហេតុណារួចទេនៅក្នុងលំហមេឃនឹងមានកំណើតច្រើនណាញោមយើងហៅថាកំណើតព្រលឹងចេញតែពីផ្ទះយើងទៅសំបីដើមឈើណាក៏មានទេវតាមានអមនុស្សនៅដែរប៉ុន្តែជាកំណើតព្រលឹងដែលយើងមើលមិនឃើញអញ្ចឹងទេពួកមារនឹងមិនមែនជាមនុស្សសាមញ្ញមកអញ្ចឹងទេគ្រាន់តែជាអមនុស្សទេមារនឹងនៅឋានបរនិមិតវសវថីឯណោះឋានសួគ៌ជាន់ទីប្រមាណញោមណាឋានសួគ៌មួយចាតំតាវតឹងយាមារដោះសិតនិមមានរតីបរនិមិតវសវថីឋានសួគ៌ជាន់ទី5មកជាទេវបុត្រតាទេវបុត្រធមារនេះចុះមកអុកឡុកមកផ្ចាញ់ផ្ចាល់អញ្ចឹងទៅរហូតតាំងតែពីព្រះអង្គគង់នៅម៉េះមានជួនកាលទៅធ្លាប់មកធ្វើអុកឡុកពេលដែលលោកកំពុងទេសអញ្ចឹងធ្វើជាគោមកផ្អើលចូលរួមទេសនានឹងរំខានអ្នកស្ដាប់រត់ជាន់គ្នាលោកក៏ទេសលែងកើតក៏មានជួនកាលទៅលោកទៅបិណ្ឌបាតមារនឹងទៅបណ្ដាលឲ្យអ្នកស្រុកនឹងភ្លេចដួសបាយដាក់ចង្ហាន់លោកអត់ចង្ហាន់ក៏មានធ្លាប់ធ្វើបាបច្រើនរឿងអា
ដល់ទៅពេលរឿងក្រោយនេះពេលដែលកសាងបច្ចេកដីរបស់ព្រះបាទអសោកក្រោយព្រះអង្គព្រះនិព្វានទៅនេះថ្ងៃឆ្លងចេតិយនឹងមាននឹងអបសក់ចុះមកទៀតមករំខានគេទៀតមកដល់ធ្វើជាភ្ជុះធ្វើជាភ្លៀងធ្វើជាផ្គររំខានហើយប្រឧបគតថែលោកមានរិទ្ធប្រកែលោកថាទូលមានមារនឹងឯងណាណៃម្ដងទូលមានមារនឹងដល់តែចឹងមារនឹងឯងសំដែងរិទ្ធដាក់ឧបគតសំដែងរិទ្ធដាក់មារមារនឹងក៏គេប្រែកលាធ្វើជានាគព្រោះពឹសដាក់ឧបគតប្រែកលាជាគ្រុឌដេញចឹកមារព្រោះគ្រុឌនឹងវាចាប់មារណែគ្រុឌនឹងចាប់នាគស៊ីដល់តែមារនឹងប្រែជានាគឧបគតប្រែជាគ្រុឌដល់ចឹងដេញចាប់ចោះចាប់ឡើងឧបគតចាប់បានចាប់មារនឹងបាននិមិត្តជាកំរងស្បែកឆ្កែញយមកចងជាប់នឹងភ្នំហើយកំរងស្បែកឆ្កែនឹងស្បែកឆ្កែស្អុយទៀតមារនឹងគ្នាវាស្អុយខ្លាំងណាស់វាខំទាញឲ្យដាច់ទាញទៅវាចិត្តដាច់ហើយយឺតយឺតវាចិត្តដាច់ដល់ឲ្យវាអត់ព្រមដាច់វាអស់កម្លាំងប្រឡែងខ្លួនទៅអាចយឺតនឹងវាទាញមារនឹងបោកទៅភ្នំវិញក្រាំងអានឹងដូចធ្វើបាបតែខ្លួនឯងទាញមកទៀតទាញរត់មកទំហឹងឲ្យដាច់រត់ទៅវាមិនដាច់អាស្បែកឆ្កែនឹងយឺតបោកទៅភ្នំនឹងក្រាំងជាប់រហូតដល់មារនឹងលើកដៃសាពះអង្វរឧបគតហ្មងនិតថាកាលពីសម័យព្រះឯងវាធ្លាប់ចុះមកផ្ចាញ់ផ្ចាលបៀតបៀនអីប្រមាណក៏មិនដែលពីណាតដៃដែរឥឡូវប្រឧបគតតដៃឲ្យព្រះអង្គហើយសូមដោះលែងទៅខ្ញុំព្រះអង្គសូមរៀងហើយសូមចាញ់ហើយចែអញ្ចឹងបានមានចាស់អ្នកកពតយើងនឹងចេះមន្តគមអូមអាមប៉ាកែមានមន្តគមមួយគេហៅចំណងព្រះឧបគតទៅណាតើតាណាចេះចំណងឧបគតនឹងល្បីកន្លែងណាមានខ្មោចព្រាយគាត់ទៅចាប់ខ្មោចព្រាយចងបានណាចំណងឧបគតនឹងហើយដល់ពេលអត់ពីតាតាទៅក្មេងក្រោយលែងសូវចេះអស់ដល់ពេលអញ្ចឹងបងព្រះឧបគតនឹងឲ្យដោះលែងឧបគតនឹងក៏ដោះលែងទៅប៉ុន្តែឧបគតផ្ដាំថាអ្នកឯងចាប់ពីពេលនេះទៅកុំមកបៀតបៀនពុទ្ធសាសនាជាពិសេសមានគេធ្វើបុណ្យធ្វើទានអីឈប់មកបៀតបៀនគេទៀតបានទេឧបគតក៏សន់ណែក៏និយាយចឹងមាក៏យល់ព្រមថាខ្ញុំព្រះអង្គសុខចិត្តព្រមឥឡូវចាប់ពីថ្ងៃនឹងទៅឲ្យទៅដោះលែងខ្ញុំព្រះអង្គលែងមកបៀតបៀនអ្នកធ្វើបុណ្យពុទ្ធសាសនាហើយប៉ុន្តែចំណាំមួយម៉េចបានដឹងថាគេធ្វើបុណ្យពុទ្ធសាសនាព្រះឧបគតនឹងលោកថាចំណាំគេដាក់ទង់តែគេដាក់ទង់នឹងកន្លែងណាមានទង់កន្លែងនឹងមានបុណ្យហើយអញ្ចឹងក៏មកបៀតបៀនគេអញ្ចឹងបានយើងធ្វើបុណ្យយើងដាក់ទង់ម្យ៉ាងឲ្យល្អស្អាតម្យ៉ាងទៀតពួកមារវាឃើញទង់នឹងវាអត់ហ៊ាននៅក្បែរវារត់ចិត្តអស់ហើយព្រះពុទ្ធនោះក៏ទ្រង់ព្យាករណ៍មារនឹងទៀតបានត្រាស់ជាព្រះពុទ្ធទី4រាប់ពីព្រះសិហាមិត្រីទៅណាព្រះសិហាមិត្រីហើយទៅមានព្រាហ្មណ៍សម្ពុទ្ធមានប្រសិទ្ធិកោសលអីចឹងទៅដល់ព្រះពុទ្ធទី4គឺមារាធិរាជនឹងបានត្រាស់ជាព្រះពុទ្ធឈ្មោះធម្មសាមីពីព្រោះមារាធិរាជនឹងបែរខ្លួនមកធ្វើអំពើល្អបានសាងបារមីជាច្រើនរហូតដល់បានត្រាស់ជាព្រះពុទ្ធរាប់ពីព្រះសិហាមិត្រីទៅទី4នេះនោះប្រគុណម្ចាស់អញ្ចឹងរឿងមារាធិរាជនេះគឺជារឿងទេវបុត្រមារបានព្រះពុទ្ធលោកសម្ដែងមារនឹងមាន5មិនមែនមានតែកិលេសមារមួយទេអាកិលេសមារនឹង1ហើយអកខណ្ឌមារនោះមួយគឺរូបរាងកាយយើងនឹងវាប្រចាញ់យើងវាធ្វើឲ្យយើងឈឺចង្កេះឈឺជង្គង់ស្ដាប់ធម៌អត់កើតអានឹងមារមួយដែរតាឃើញណាហើយអញ្ចឹងទៅកិលេសមារនឹងមួយខណ្ឌមារនឹងមួយអភិសង្ខារមារនឹងមួយអាតួបុណ្យតួបាបនឹងអ្នកខ្លះឡៃមានបុណ្យឲ្យកើតមកធ្វើជំទាវសិនអ្នកខ្លះមានបុណ្យឲ្យកើតមកធ្វើជាវាយគេសិនអ្នកខ្លះមានបាបឲ្យកើតមកធ្វើកម្មកគេសិនអញ្ចឹងវារំខានយើងដោយសារអភិសង្ខារមារអញ្ចឹងអុយមជ្ឈមារនោះមួយទៀតអានឹងមេខាងរំខានយើងខាងរំខានយើងថាចាំឆ្នាំក្រោយចាំធ្វើបុណ្យស្រាប់តែមជ្ឈមារម្ដងកាត់ផ្ដាច់ស្លាប់បាត់ហើយមជ្ឈមារនេះសាហាវណាស់ញោមកាត់ផ្ដាច់មិនស្គាល់ប្រសងមិនស្គាល់ប្រសក់ទេសំបីអ្នកដុកទ័រម្ដាយដុកទ័រក៏វាហ៊ានកាត់ដែរមជ្ឈមារគឺសេចក្តីស្លាប់ឯមួយទៀតគឺទេវបុត្រមារអញ្ចឹងញោមមើលក៏ដែរទេវបុត្រមារអញ្ចឹងរាប់ទៅមារមាន5ខណ្ឌមារកិលេសមារអភិសង្ខារមារមជ្ឈមារទេវបុត្រមារមិនមែនមារមានតែកិលេសមារមួយទេប្រពុតរាប់ថាមាន5អញ្ចឹងហើយមានទេវបុត្រមារនឹងដែរដែលមកផ្ចាញ់ផ្ចាលព្រះអង្គបាននៅក្នុងធម៌ពិហុងគាថានោះថាព្រះមនិនលោកាចាផ្ចាញ់ក្រុងមារចិត្តមោហននិមិត្តដៃ1000កន្សត្រាវុធនានាជីក្រីមេខលជាតិកោជនិតខ្ទោផសធាព្រមដោយមារសេនាពុនលឹកលុនកងសាប់សៀនដោយធម្មពិធីទានបារមីជាប្រធានក្រុងមារចាញ់ត្រង់ញៀនប្រណមកាយថ្វាយវន្តាហើយបើអត់មានទេវតាមារទេមិនក៏មានគាថានឹងកើតឡើងហើយមិនក៏ប្រពុតរាប់ដល់5បើដូច្នេះហើយមារទេវតាមារមានពិតប្រកបដូចរឿងរ៉ាវដែលលើកឡើងមកនេះឯងណាប្រគុណជាអង្គម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងសូមនិមន្តជ្រាបសាធុប្រគិនពរអនុថែឲ្យកាន់តែឆ្លាតហើយបួសរហូតកុំឲ្យសឹកឲ្យសោះ
ឥឡូវយើងដឹងទាំងអស់គ្នាឲ្យញាតញោមមាមាន5ខន្ធមា1កិលេសមា2អភិសង្ខាមា3ទេវបុត្រមា4មជ្ឈមា5អាចុងក្រោយនោះចេតរយស្លាប់តែម្ដងហើយតាស្លាប់ហើយនឹងគ្មានសល់អីទេរបស់ដែលយើងមានទាំងប្រមាណវាយកខ្ទេចអត់មានសល់ទេដូច្នេះហើយតម្រាំដល់អាមច្ចុមានឹងវាមកដល់យើងត្រូវមានរបស់របរប្រពកម្មវិធីបុណ្យនសំបុណ្យទុកឲ្យហើយឯងមកយកពេលណាយើងអត់ខ្វល់ហើយចឹងអ្នកដែលមកផ្ចាល់ផ្ចាញ់ជាមួយព្រះសម្មាសម្ពុទ្ធនឹងគឺទេវបុត្រមាហ្នឹងចឹងបានជារូបបដិមាដែលនៅខាងក្រោយនឹងឯងញាតញោមបានកសាងរូបបដិមាផ្ចាញ់មាណាសញ្ញងចុះពហុទៅខាងក្រោមនឹងឯងហើយរូបពុទ្ធក្តីពុទ្ធបដិមាក្តីបើយើងចែកជាបែបមាន2ញោមបែបបត្យនិងបែបបដិមាបែបបត្យនឹងមានន័យថារូបដែលគេគូនៅក្រដាស់ក្តីនៅនឹងសពុទ្ធនៅនឹងកណាត់ក្តីនៅតាមអញ្ចាំងពហិលអញ្ចាំងកត់អីហ្នឹងជារូបគំនូធម្មតាអាហ្នឹងគេហៅថាបែបបត្យដល់បែបបដិមាគឺគេឆ្លាក់ជាស៊ីម៉ង់ក្តីជាថ្មក្តីជាកែវក្តីឬក៏ជាលោហៈធាតុបែបណាមួយឲ្យចេញជារូបព្រះដូចញោមជាវមកអញ្ចឹងជាបែបបដិមាណែអញ្ចឹងមាន2បែបហ្នឹងប៉ុន្តែអញ្ចឹងអនុថែបែបបត្យក្តីបែបបដិមាក្តីសង្កេតឃើញមានច្រើនណាស់អនុថែរូបព្រះតែមួយទេប៉ុន្តែរូបព្រះខ្លះទៅរៀងចុះព្រះខ្លះមករៀងចេះរហូតដល់ញាតញោមខ្លះឆ្ងល់ទៀតថាព្រះសមណៈគោដំតមួយអង្គទេអាម៉េចក៏រូបច្រើនម្លេះមួយអង្គខ្លះលើកពហោះខ្លះចយ៉ងចុះខ្លះអោបបាតខ្លះធ្វើម៉េចខ្លះផ្ទុំខ្លះសឹងអីទៀតអូច្រើនណាស់ឥឡូវជួបជាមួយអនុថែបកែបកស្រាយស្រាវជ្រាវច្រើនផងអធិប្បាយបញ្យលមើលតើរូបព្រះទាំងអស់សរុបមកមានប៉ុន្មានរចនាបថដែរអនុថែសូមវិសាជនីប្រគុណម្ចាស់ឲ្យពរគេល្អណាស់ឲ្យពរគេបួសរហូតកុំឲ្យស្ដាច់បើអញ្ចឹងកាលពីរៀនគ្រូប្រាប់ថាឲ្យបានចំណៃឆ្ងាញ់អីកុំឲ្យភ្លេចគ្នាថានៅផ្ទះម្ដាយទីទីទៅព្រៃម្ដាយតែមួយកុំឲ្យបានរបស់អីឆ្ងាញ់គេថាចូលព្រៃសត្វសាហាវរកអំពាវគ្នាមកជុំដល់ឡបានស្គរទឹកខ្មុំពួនក្នុងកត់ឆាន់តែម្អងឯងក៏មិនកើតបាទអញ្ចឹងយើងមកពីឆ្ងាយដូចគ្នាបានអីឆ្ងាញ់ត្រូវចេះចែកគ្នាដែរហើយពរមិញនេះល្អណាស់មិនដែលប្រទេសឃើញគីលក់នៅផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិកខ្ទេចទាំងផ្សារអេនអនទីក៏គ្មានពីណាលក់ដែរអាពរឲ្យបួសរហូតហ្នឹងហើយបើពរល្អអញ្ចឹងអាត្មាយកតែម្នាក់ឯងមកអាត្មាដូចលោពេកណាញោមមកទាំងអស់គ្នាឲ្យបើបានយកតែឯងបាទអញ្ចឹងត្រូវចែកគ្នាដែរចឹងហើយសូមឲ្យទេវតាទុសបរមីថែអាសាការពារប្រគុណម្ចាស់អង្គនេះឲ្យសាងភ្នោះបួសរហូតរាល់ជាតិកំឲ្យជាតិណាសឹកបានឲ្យសោះដោយសេចក្តីប្រាថ្នាសាធុទៅសាធុយកទេវតាឲ្យជួយដឹងលឺឲ្យសាធុឲ្យគិនលោកគ្រូគ្រប់ព្រះអង្គឲ្យបួសរហូតប៉ុន្តែកណាទទួលទុកសិនអត់សិននេះសាធុប៉ុណ្ណេះទេវតាភ្នំបូកគោដឹងលឺយីម៉ៅអើយជួយចាំបុរលហូតរអជាតិប្រគុណម្ចាស់ខ្ញុំកណាកាលពីតាំងងារដំបូងថាបើមានចងល់សុំសួរវិញឥឡូវមានចងល់ហើយបើសិនជាអាត្មាមិនសួរខ្លាចខុសមាត់ខុសកព្រោះយើងថាហើយណាយើងថាបើឆ្ងល់សួរហើយអញ្ចឹងទោះជាយើងមិនចង់សួរក៏ត្រូវតែព្យាយាមដើម្បីបំពេញគម្រប់កុំឲ្យវាខុសមាត់ខុសកដែរអញ្ចឹងខ្ញុំកណាសួរគម្រប់កិច្ចប្រគុណម្ចាស់ឆ្ងល់អញ្ចេះឆ្ងល់ថាអ្វីគេដែលជារបស់3ហើយឈ្មោះតែមួយសូមប្រាប់ទៀតចំលោកគ្រូជួយគ្នាចាំចែកភាគរយច្រឡងតាមប្រយងពិន្ទុសូនចារបស់តែមួយឈ្មោះរបស់3ឈ្មោះតែមួយអញ្ចឹងណាលោកថារបស់3ឈ្មោះតែមួយកាយកពើកាយកពើមួយឯងខ្ញុំណាសត្វកពើវិញស្អីកពើទៀតហ៎នំនំកពើអត់មាននំកពើទេបាទអើប្រទីលកទុយកពើណា3ហ្នឹងត្រូវអត់អនុថែសត្វកពើទាំងអស់ទៅទទួលរង្វាន់ពីក្រុមហ៊ុនកពើ
ប្រគន់ម្ចាស់ក្នុងធម៌យើងនិយាយពីរឿងព្រះប្រនិកព្រះព្រះអង្គប្រនិកគឺព្រះអង្គគង់នៅស្រះមុចលិនមុចលិនគឺជាឈ្មោះដើមរាំងរាំងលូកហើយស្គាល់អត់ត្រួយវាគេបេះយកមកធ្វើបាញ់ឆៅឬក៏ធ្វើទឹកគ្រឿងញោមអីប៉កែតាដើមរាំងលូកដើមហ្នឹងបល័យហៅដើមមុចលិនស្រះហ្នឹងវាដោះដើមរាំងហ្នឹងគេហៅស្រះមុចលិនព្រះអង្គទៅគង់ក្រោមដើមរាំងហ្នឹងមេឃភ្លៀងមកម្នាក់នៅស្រះហ្នឹងវាខ្លាចទៅទឹកព្រះអង្គឡើងមកពត់ជុំវិញព្រះអង្គហើយចឹងទៅបើកពពាក្របបាំងព្រះអង្គកុំឲ្យភ្លៀងទៅទឹកនាគហ្នឹងគេឲ្យឈ្មោះថាមុចលិនទនាគអញ្ចឹងមុចលិនមួយម៉ាត់ស្រះក៏មុចលិនដើមរាំងក៏មុចលិននាគហ្នឹងក៏មុចលិនដែរឈ្មោះ3គុណម្ចាស់ឈ្មោះមនុស្សដល់ល្បីវត្ថុដល់ល្បីប៉ុន្តែឈ្មោះមុចលិនណាដែរអញ្ចឹងព្រះហ្នឹងក៏មុចលិនដើមក៏មុចលិនព្រះអង្គគង់នៅស្រះមុចលិនហើយនាគហ្នឹងក៏មុចលិនទៅនាគទៅទៀតរឿងប៉ិតនាគព័ទ្ធជុំវិញទេប៉ុន្តែយើងយកមកឆ្លាក់ទៅបើដាក់ព្រះព័ទ្ធជុំវិញបាំងព្រះបាត់អញ្ចឹងបានគេឲ្យនាគហ្នឹងគង់នៅព្រះអង្គគង់ពីលើនាគវិញបានមើលទៅស្អាតអញ្ចឹងនឹងមួយរចនាបថមួយរចនាបថមួយទៀតគេហៅថាភូមិស្បកមុទ្រាគឺព្រះអង្គទ្រង់ផ្ចាញ់មាសដូចយើងកំពុងឃើញនេះអញ្ចឹងភូមិស្បកមុទ្រាញោមឃើញហើយដាក់ប្រហោះស្ដាំសំយងចុះក្រោមមកគេនេះនឹងយកជាអល់យកផែនដីជាសាក្សីហើយនិយាយពីរចនាបថប្រក់នេះអំបញ្ញមិញនេះបន្ថែមបន្តិចចុះតាមឯកសារស្រាវជ្រាវមកគឺថាប្រទេសខ្មែរធ្វើមុនគេប្រទេសដទៃគេចន្លងតាមធ្វើតាមក្រោយទេបើគិតពីអាយុកាលព្រះព្រះអង្គប្រក់នេះមាននៅក្នុងដីខ្មែរមុនគេទាំងអស់គេអត់ទាន់មានទេអញ្ចឹងអ្នកប្រាជ្ញខ្មែរយើងអ្នករកឃើញធ្វើមុនគេព្រះអង្គប្រក់នេះហ្នឹងហើយទី2គឺភូមិស្បកមុទ្រាគឺព្រះអង្គផ្ចាញ់មាសទី3គឺវិតរកមុទ្រាគឺព្រះអង្គសមាធិពុទ្ធប្រភ្នែនពេនប្របាទសមាធិនោះណាថ្មិចប្រណេតចុះហើយចំណែកទី4បត្រាទាននមុទ្រាគឺព្រះអង្គទ្រង់ឈរឱបបាទគឺបិណ្ឌបាទទី5សយនៈមុទ្រាគឺព្រះអង្គផ្ទុំឬព្រះអង្គព្រះនិព្វានផ្អៀងផ្ងាទៅខាងស្ដាំហើយទី6វរៈមុទ្រាគឺព្រះអង្គប្រទានពរដូចញោមញាតិណាមកសុំសំណុំពរអីព្រះអង្គប្រទានពរព្រះអង្គសំយងបរោះចុះក្រោមធ្វើអញ្ចេះនឹងប្រទានពរហើយទី7អភ័យមុទ្រាគឺព្រះអង្គប្រទានអភ័យឲ្យអភ័យដល់សត្វព្រះអង្គតែងរៀបរោះទៅក្រៅលើកឡើងលើអញ្ចេះទោះឈរក៏ដោយទោះគង់ក៏ដោយហើយទី8ហ្នឹងគឺព្រះអង្គប្រក់នេះនឹងឯងហ្នឹងណាគឺព្រះអង្គណែសំដែងធម្មចក្រកៅធម្មចក្រកមុទ្រាហើយចំណែកទី9ជួនមានជួនអត់គឺព្រះសិអាមេត្រីគឺព្រះពុទ្ធរូបទ្រង់គ្រឿងតំណាងពពុទ្ធិសัตว์ដែលអនាគតបានជាព្រះសិអាមេត្រីព្រះពុទ្ធរូបស្រុកខ្មែរកំណត់មាន8ឬ9រចនាបថដោយសង្ខេបបែបខ្លីប៉ុណ្ណេះប្រគុណជាអង្គម្ចាស់ដូចសំឡោស្លោរួចហើយក៏និមន្តភ្លក់ចុះបើភ្លក់ត្រូវក៏ឆាន់ចុះបើមិនត្រូវទេនិមន្តរំអំបិលខ្លួនឯងសាធុត្រឹមត្រូវហើយអនុថែព្រះពុទ្ធរូបពុទ្ធបដិមាដែលជាងធ្វើនឹងយករឿងតាមពុទ្ធប្រវត្តិរឿងរ៉ាវរបស់ព្រះសម្មាសម្ពុទ្ធមិនមែនជាងចេះតែធ្វើតាមនឹកឃើញទេគឺមានពុទ្ធប្រវត្តិនឹងឯងជាតតាងឥឡូវជ្រាបហើយអនុថែម្ចាស់ទានសម័យបនបានរួបរួមគ្នាប្រពកម្មវិធីនឹងហើយបានអភិសេកនឹងអនុថែតើបានអានិសង្យ៉ាងម៉េចអ្នកដែលកសាងព្រះអនុថែសូមវិសាជនីអភិសេកនេះបើតាមការសិក្សារបស់បណ្ឌិតមួយចំនួនគាត់ថាពពុទ្ធរូបពីដើមជាថ្មជាឈើជាគ្រោះជាខ្សាច់ជាស៊ីម៉ង់ជាបេតុងជាការ៉ូជាអាស្ពេត្រូជាអាតូអាពុំតាន់លៀបលន់ពុំតាន់គូនៅជាថ្នាំនៅជាឈើនៅជាស៊ីម៉ង់ធ្វើហើយទៅក៏វានៅតែឈើនៅជាស៊ីម៉ង់ដែរតាល់តែយើងប្រពៃពិធីអភិសេកនេះសន្មតកំណត់ទុកថាចាប់ពីត្រឹមពេលនេះទៅជាคล้ายទៅជាពពុទ្ធរូបពិតប្រកបម្លោះហើយការធ្វើនេះហាក់ដូចជាប្រកបប្រកាសឲ្យទេវតាអ្នកមានឫទ្ធិមានអំណាចនៅជុំវិញទីកន្លែងនេះមកទទួលយល់ស្គាល់ថែរសាការពារហើយនឹងជួយកាន់ជួយឃុំជួយក្រងជួយថែអាសាអញ្ចឹងឲ្យបានមានល្បីថាព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែព្រះអង្គខ្មៅព្រះអង្គអីចឹងណាអានឹងគេល្បីប្រកែហ្នឹងមិនក៏ព្រះដូចគ្នាមិនក៏ព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែមកពីទេវតាវត្ថុស័ក្តិសិទ្ធិនៅជុំវិញហ្នឹងដឹងលឺអាពេលយើងអភិសេកហ្នឹងយើងតងយើងហៅយើងអញ្ជើញហាក់ដូចជាអញ្ជើញវិញ្ញាណអញ្ជើញព្រលឹងបារមីស័ក្តិសិទ្ធិហ្នឹងមកសន្ធិដ្ឋមកថែអាសាមកការពារបានព្រះហ្នឹងទៅជាប្រកែអញ្ចឹងសន្និមត់ចាប់ពីពេលនេះទៅសន្និមត់ថាคล้ายជាព្រះមែនតែននេះរឿងអភិសេក
ลือกตำกมตำกลางตำล้างโดยเปียธาพิปปปปเสจจะเทนโนปัจจัยนั่งตำกลางตำล้างประกาศตะกุนรบปองมันแมนจิตธรรมแมนจิตสิมองเตเตจะไปเป็นเตจิเปรียยียงมอกดำไปเอาปอเอาเจดอนโยมเย็ดนั่งสกสบายตั้งออกนี่เออจนเนี่ยก่อสร้างเปรียบานบนอันในซองอย่างหน้ายีปีอันในซองตั้งเนี่ยก่อสร้างก็บานบนเนี่ยโจลปัจจัยก็บานบนเนี่ยโจลรวมสูตรอภิไซก็บานบนเนี่ยถวายเพลงก็บานบนเนี่ยถวายเครื่องตักอบเครื่องกับอบกาพีตีนทุบก็บานบนได้โลกทับปุถบูเชียมหาเดโจแถมมาบูเชียมหาปัญญาสังขบูเชียมหาทนังเนี่ยนาบูเชียประพุทธชโมธามีนเดเจนานาบูเชียประทอชโมธานันดังไอหนังมีนปัญญาจารนานาบูเชียประซองชโมธานังมีนตรอบทนบูเชียประพุทธมีนเดเจนุเดเจคลังนะนานาจองบานรึบานอำนาจตื่นตีกะไลนาเกี่ยกรุบเกี่ยสลันเกี่ยโจจัดเกี่ยอนัดเกี่ยโซเกี่ยเลือกเกี่ยตำกลางเกี่ยตำลางจูเกี่ยตำลางสะนานาไอมากรุบบูเชียประพุทธในเจ้านังมีนเดเจมีนอำนาจมายางปองบานตุกอำนาจอัดปีปองเตวทุปรามยางตำนางปองตีมวยดาวโพธิประตีปีประเทศตีใบประทอมมาคันแตงบมใบเมินบุญปอนตีบุญประปุตรุปตีปรามประแจดใดกรุปตีกะไลนานาเตกรุปเตทวายกุมปานบนโดยปองกงเนินจังยังระบอบนี้ปองนเปียนบัดให้ปัญจาปิเปนเตยืนกรุปปานบนโดยปองกงเนินจังโอ้ยนานามากรุปบูเชียติงปานอายุติงปานสกดัยสกติงปานกำลังนะโยมเต็งบานปอสมบอลกายนานากรุบบูจีตึกจูตึกสมาร์ทเพียหนึ่งนั่นนั่งไอ้ยมเองมีรูปชอมลงปอละอสะอาดอานิซองเนี่ยเบาสมรำมีปัญญาโดยมีลันเนี่ยกระเซ็นบานมันนั่งก็อานิซองเนี่ยเบาเนี่ยจูเนี่ยสมาร์ทได้ยมเองเคยได้มาเราให้เนี่ยไทยระซากาปีเพียนี่นั่งบานอานิซองหุ่นเนี่ยกรุบบูจีสมบิปกาสมบิพีทุกตีนในก็ได้เอาแต่ยังกรุบบูจีดาวจัดสมอมีสมได้ในขนมปตรัยใบดอกเพียจัดปีจัดใบจัดบุญยมไออานิซองเนี่ยกรุบทวายโบเชียนิบานคลังนะจีไปแซดโดยเนยเมเลียกาจังเชียทลาบาดปการมลิทวายปองคืนปองบาดปการมลิตามปัดมลินั่งแกเอาโยตทวายสดายเตไอเดบายทวายเปรียปปุนนกคืนแต่จังเพยประเดยอันประเดยประดาโยตปการมลิตทวายสดายไอเดบายทวายเปรียเชื่อมือแต่ดังดอลสดายกิกัดกอยเฮ้ยปการมลิบาดขวอกต้องอัดทะเลมากรอมไม่เนื้อแต่หาโดยเมฆมุมจังเนยเมียเลการลุกมากระดับติดบายเตือติดอภการมลิทั้งเนื้อไฮล์ชเวลจุ่มเวงปองเชียร์ทลาปรือรวมปรือสบายปปุ่นในน้องเพยแต่ปัญหาใบกานั่งมกตะกิกัดกอยอันก็เอาจวบเปียป้อนแต่ดาวใส่ปากกาปราบเกขยมแรงพระใดขยมให้ขยมนั่งพระใดขยมแรงขณีดาใช่ดำใบทาบุพระใดเมียนเรื่องไอ้เกสำลับแต่พระใดเด็กก็มาเกสำลับไอ้ดอลเมียนเรื่องใบกาดอลสดายประบาดเปิมบิซาเชียร์ทลานั่งปปุ่นได้เมียนตะกัดกอยไอ้โยมไม้เอาเรื่องเอายุเอาสักเอาตรอบสมบัติไทม์เตี้ยปปุ่นในนกขอจัดเตี้ยแจจังบานกินนิยมถักบาดกาดักเปรียทวายเครื่องกับอบทวายไอเตอร์เปรียนี่รวมเป็นเมียนเดชคลังประกายนะเจไปเสเนปัฒนาจังบานเพื่อได้เยสวามัยสมอสมาสะอาดสะอาดประหารประหารคืนนี้ไอ้ก็จะจัดมาทวายยมนะไอเนี่ยได้เก็บพัฒนาเรื่องสวามัยเพื่อได้เยไอ้นั่งเกมเสยออากาจมาทวายเกมยอรุรุยมาทวายนี่ก็คลาดบานอรุรุยแจจังบานกิตนาลปีเนียงอมัตถดาคลุนกมมคเมงซะหอยบานพระใดเจนนะพระหายตาจูจูหอยตาจูจูนุ่งยีเปียกเราะอักเราะเชียงคนมาจะเอาของนี่ตื่นเต้นกิธาในช่างจินีกะเละกะเละโดยกองตุกควายพเนจรเลียนทลายโดยพเนจรกระดามปุกหมอดสมามโดยเรือใส่กระกูดเอาได้ดีจิกจันเจจ้าโอ้ยยีปีใส่ดอมกระตูนเปิดเป่าอ่ะยีเนี่ยโยมด้วยพลายนงตุ้มนะเคราะห์คลังนะโยมให้ดอลบานปปุนสะอาดไปหายเนี่ยงามัตถดาบานกิสุทัชเจ้าหามัตถดาไม่บานจิบานพเนจรจ้าท่านนางอ้อยเปียไตตะจีดมาอ้อยติกโยกาตุทวายเปรียเนียงไตในจมตัวท่านโยอาปการละอ้อยโยรุยรุยรุยเตบานหน่อยโยอาชาชาเตบานหน่อยเกทวายสัตว์กาสร้อยไอ้ทวายกระจ่าบานจีบานปะได้มากระจ่าไปหายตาจูจูไอ้เจ้าเงาไอ้โยมสกอตตาจูจูอัดจูบเนปิงกาลอยากจะสู้ถ้าเออจูจูชั่วโมงไอ้อยากอัดดังเงาดาวตะลึกคราวตาจูจูไปปุ๊บพงสลับเตือนเนียงบานปะได้คราวมากกลมหล่อให้กิชงอเตือนกระทะจมไปตัวลึกคราวบานปะได้กลมหล่อเวงมาพี่ไอท่านนั่งเปลือกเราเนียงดูเจ็ดได้เปลือกมวยเนียงพญานลึกทายิ่งอันได้บานทวายกาสร้องกี่ได้รถยอดสร้องทวายมาดองเจ้บานจะเลือกเราอดปิตาจุจุเตียงเนียงบานประใดสร้องสร้องจังคลังจึงอัตมาเตดาประใดกราวนั่งในยมบาดเจ็ดท่าเตยยมเมื่อการตอนได้นั่งมุกอมาเจ้
ុណម្ចាស់ព្រះអង្គខាងកងរៃសំណាងញោមគង់ពិតបានអង្គរៈមេត្តបណ្ឌរៃហើយខាងអង្គរៈអាត្មានិយាយវាមើលអត់ចង់ឃើញទេរៀងមើលតែបកាអ្នកស្រុកអាដេញព្រែកថ្នោតឆ្អើក្រៀមអញ្ចឹងណាញោមហើយអង្គរៈលោកមេត្តធំអញ្ចឹងបានលោកថាលោកលែងខ្លាចហ៎លោកអាងមានគ្នាលោកអង្គរៈមេត្តធំប្រគុណជាអង្គម្ចាស់ញោមញាតដែលជាព្រះពុទ្ធបូជាមហាដេជោនាំឲ្យញោមមានដេជះដេជះនឹងត្រង់ណាត្រង់ញោមទៅទីកន្លែងណាមិនចាញ់រាសីគេមិនញេបញាប់មិនខ្លាចគេទៅចូលចំណោមចំណោមប្រទេសណាស្រុកណាក៏មានភាពមានបញ្ញាឃ្លាវខ្លាគេស្រឡាញ់គេជាប្រធានគេជាអ្នកដឹកនាំគេរាល់ជាតិដោយសារតែយើងមានដេជះគឺបូជាព្រះពុទ្ធនឹងឯងអញ្ចឹងបានគេនិយាយពីស្ដេចមួយអង្គព្រះនាមប្របាទវត្តតាំងគុលិរាជស្ដេចនឹងកាលពីបុរាណមកមានម្រាមដៃទឹកគោកបីតម្រៃសេះកាចប៉ុណ្ណាក៏ដោយលើកតែម្រាមដៃចង្អុលស្លូតទាំងអស់ហើយស្ដេចនឹងមានម្រាមដៃទឹកមកពីអីថាមកពីសម័យជាតិមុននឹងខ្លួនជាអ្នកចំនួនជួញប្រែបអទេសបអទេសសេះបអទេសដើររស់ស៊ីលក់ដូរហូរហែតាមផ្លូវយុបតនាដេកតំណងហើយស្រុកខ្មែរយើងញោមញាតដែលឃើញអ្នកបអទេសដើរលក់ដែរដែលឃើញណាដែលឃើញអទេសដឹកអីគេដឹកឆ្នាំងដឹកក្អមហ៎ញោមដឹងថាអទេសខេត្តណាដែរខេតណាខេតណាយកតាវងណាមែនក៏អីអឺអមិតល្បីមែនញោមណាហើយញោមដឹងថាគោស្រុកណាចេះពាក់ស្បែកជើងអត់ញោមដឹងថាគោស្រុកណាចេះពាក់ស្បែកជើងពងឆ្នាំងទៀតពងឆ្នាំងទៀតញោមប្រយ័ត្នតាប្រយ័ត្នតាតមោតាប្រយ័ត្នទៅយកគូយើងឲ្យជុលជាមួយគូគេសយធំហ្នឹងញោមអើយគូគេមានស្នាប់ជើងគូយើងអត់ស្នាប់ជើងជុលមិនឈ្នះគេទេហើយគូគេហ្នឹងគេកាត់ស្បែកជើងកង់ឡាននៅគូឈ្មោលពាក់ហ្នឹងហើយហ្នឹងហើយដើរថ្ងៃដើរឆ្ងាយកាត់ផ្លូវជាតិទៀតអញ្ចឹងហើយគេកាត់ស្បែកជើងកង់ឡាននៅគូឈ្មោលពាក់ណាញោមណាហើយជាមើលតែបន្តិចទៀតគេកាត់ស្បែកជើងកែងចោតឲ្យគូញីពាក់អើយនឹងជាល្អមើលប៉ុណ្ណាទេញោមដើរទៅល្វិតល្វតស្រស់ហ្នឹងតាមើលហើយដល់តែប្របាទវត្តតាំងគុលរាជនឹងពីដើមជាតិមុនបោអាទេសរោស៊ីអញ្ចឹងដល់តែពេលទៅកដាលព្រៃមួយគេធ្វើរូបព្រះនោះនឹងជាណានាគេទៅវាយព្រះឡើងបាក់ប្រហោះប្រហោះដៃនោះបាក់បាត់អ្នកបោអាទេសនឹងជ្រះថ្លាពេកចុះពីលើអាទេសមកបោះសម្អាតជូតកន្លែងនឹងដាក់ដីខ្សាច់ដីហើយទៅកាយដីឥដ្ឋយកមកបើជាមួយនឹងព្រេងល្ងជួសជុលធ្វើដៃនឹងឲ្យស្អាតឡើងវិញហើយឃើញក្មេងគោក្មេងកបីអ្នកស្រុកនៅក្បែរនឹងចេញលុយឲ្យគេឲ្យគេជួយថែបោះសម្អាតឲ្យផងអានិសងប៉ណេះទៅរស់ស៊ីចំនួនជួញប្រែមានឡើងមានឡើងមានឡើងរហូតដល់អស់អាយុទៅទៅកើតឋានសួគ៌អស់កាលយូរដល់តែចុះបានមកកើតជាស្ដេចមានរាមដៃទឹកនឹងឯងហើយមិនតែប៉ុណ្ណឹងទៀតស្ដេចដតីលើកតបមកវាយមកច្បាំងអាមិចក៏អត់ឈ្នះដែរទីបំផុតស្ដេចដតីសុំជាបរិវារជាកូនចៅទាំងអស់ស្ដេចនឹងមានឫទ្ធិអំណាចខ្លាំងជាងគេដោយអានិសងកសាងត្រឹមតែរាមដៃព្រះផងណាញោមហើយដល់ទៅពេលអញ្ចឹងបានថាគ្រាន់តែគេកសាងរាមដៃព្រះផងបានអានិសង្ឃប៉ុណ្ណឹងឲ្យតម្រាំយើងកសាងទាំងរាមដៃផងទាំងរាមជើងផងព្រះទាំងមូលនឹងបានអានិសង្ឃប៉ុណ្ណាណាញោមព្រះពុទ្ធយើងនេះដែលព្រះអង្គត្រាស់ដឹងឡើងមានរស្មីពណ៌លឿងចេញពីខ្លួនរស្មីពណ៌មាសនឹងកាលពីជាតិមុនព្រះអង្គធ្លាប់បានកសាងរូបព្រះដោយយកសាច់ផែធ្វើជាមាសដោយសេចក្តីជ្រះថ្លានោះជាងនឹងជាងខ្លែងខ្លាយជាងប្រអិនចុះមកចង់សាកចិត្តថាព្រះអង្គហ៊ានឬមិនហ៊ានយោសាច់អាចធ្វើជាមាសបានហើយកំពុងតែបិទមាសព្រះខ្វះមាសពពោធិសត្វនឹងចង់ថាបើសិនជាណានាមួយហ៊ានយោសាច់ធ្វើជាមាសកើតក៏ហ៊ានអាសាច់ឲ្យដែរដោយជ្រះថ្លាពេកស្រាប់តែប្រអិនមកនិមិត្តហ្មងខ្ញុំនឹងជាងចេះវាយសាច់ឲ្យចេញជាមាសអញ្ចឹងឲ្យតែចេះខ្ញុំកាត់សាច់ឲ្យមែនពពោធិសត្វហ៊ានកាត់អាសាច់ឲ្យធ្វើមែនប៉ុន្តែតាមពិតអាទៅវាមិនតែដាច់មិនតែមុតអីគ្រាន់តែរិទ្ធរបស់ព្រះអង្គណាចង់សាកចិត្តមើលដោយសារព្រះអង្គជ្រះថ្លាកាលនោះបានព្រះអង្គត្រាស់ដឹងឡើងមកមានរស្មីពណ៌មាសចេញពីខ្លួននៅក្នុងគម្ពីរលោកថាព្យាមមពភាសទាមៃហង្សតថាគតមានរស្មីមកព្យាមចេញពីខ្លួនដោយអានិសង្ឃធ្លាប់កសាងព្រះកាលពីនោះមកញោមមើលឃើញដែរអញ្ចឹងញោមបានជឿព្រះកសាងព្រះណានាថ្វាយគុំព្រះញោមបានបន់រាល់ថ្ងៃដាក់នៅកន្លែងណាឲ្យតែណានាទៅគោរពទៅថ្វាយគុំញោមអ្នកបានបនបានដេជះបានបារមីបានសេចក្តីសុខចម្រុងចម្រើនបានទ្រព្យសម្បត្តិអានិសង្ឃច្រើនណាស់ប្រគុណម្ចាស់អ្នកបោះសម្អាតអ្នកថែទាំថ្វាយផ្កាភ្ញីទៀនធូបគ្រឿងបរិក្ខាធ្វើឲ្យគេមានទ្រព្យសម្បត្តិឡើងលៀបឡើងយុះឲ្យរូបឆោមដងពណ៌ល្អស្រស់ស្អាតដូចវិសាខាអញ្ចឹងឯងឆ្លើយប៉ណេះស្លេះប៉ណឹងមិនដឹងពេញប្រតិឬអត់បើពេញក៏យកចោះបើសិនជាមិនពេញទេឆ្លើយខ្លួនព្រះអង្គសូមជ្រាបសាធុបញ្ញាយអនុថែពីរស់ក្បោះក្បាយយល់ចូលចិត្ត
ឲ្យតែមានបនហើយកើតមកដឹងតែអីមកយំណោះស្អីក៏មានដែររូបក៏ស្អាតទ្រព្យសម្បត្តិក៏ល្អក៏មានយុសស័កតំណែងចំណេះវិជ្ជាអីហ្នឹងមានមកចប់ប៉ុន្តែបើខ្សោយបនវិញសំបីតាហាហ្នឹងក៏រកទៅហូបស្ទើរតែគ្មានផងចឹងបានជាអ្នកដែលកើតមកបនមនុស្សយើងកើតមកផ្សេងផ្សេងគ្នាចឹងណាផ្សេងផ្សេងគ្នាมันអាចនឹងស្មើគ្នាទេជួនកាលអ្នកខ្លះឃើញអ្នកនោះល្អចេះគិតក្រាក់ខ្លះឃើញអ្នកនោះធ្វើអាក្រក់ចេះគិតចុះមិនបានជាគេធ្វើអាក្រក់มันធ្វើដូចឯងចេះថាមកពីគេខ្វះបនគេគិតมันល្អគិតมันត្រូវជួនកាលយើងញាតញោមធ្វើបនចឹងមានអ្នកខ្លះនឹងឯងចំណែនឈ្នានេះក៏ទៅមានដែរដូច្នេះហើយនិស័យខុសគ្នាប៉ុន្តែសំខាន់យើងតម្រង់ចង់ស្មារតីចិត្តគំនិតរបស់យើងឲ្យបានល្អយើងបានបន់ច្រើនតទៅមុខទៀតកាន់តែចម្រើនអនុថែក្នុងទីនេះមានតាំងពីចម្រើនបជនគេថាចម្រើនបជនជាកិច្ចធ្វើជីវិតរបស់យើងនឹងឯងឲ្យគង់វង្សរស់នៅបានយូរអង្វែងតទៅពិតមែនហើយនៅក្នុងនៃព្រះពុទ្ធសាសនាយើងតែមានបន់ហើយអាហ្នឹងបានអាយុវែងឯងញោមប៉ុន្តែមួយទៀតមានបនហើយបើយើងកើតទុកព្រឹកកើតទុកល្ងាចរាល់ថ្ងៃអាយុក៏វាវែងដែរអញ្ចឹងតលធ្វើខ្លួនឲ្យសប្បាយផងដែរទើបបានវែងហើយកតាមួយទៀតតលយើងចេះគោរពផងដែរដូចធ្វើដំណើរតាមផ្លូវអីអញ្ចឹងបើអត់ចេះគោរពច្បាប់ចរាចរណ៍ភ្លើងខៀវភ្លើងក្ហមអត់យល់ទេចេះតែទៅតែពីតពីប្រាយអាយុខ្លីតែម្ដងអញ្ចឹងតើតែយើងយល់នៅក្នុងចំណុចហ្នឹងដែរទើបរស់នៅក្នុងបច្ចុប្បន្នហ្នឹងឯងធ្វើឲ្យយើងនឹងទទួលបានជោគជ័យសុខចម្រើនតទៅអនុថែជាកិច្ចចុងក្រោយឥឡូវយើងរៀងយប់ហើយមេក៏លែងភ្លៀងដែរចុងក្រោយមុននឹងលាវាយគុំលាប្រគុណជាម្ចាស់គ្រប់ព្រះអង្គចម្រើនពលាយាយតាចៅចុងក្រោយអនុថាមានពាក្យពេចអីដើម្បីនឹងសំណេះសំណាលឬក៏ជូនប្រគេនដល់ប្រគុណម្ចាស់និងយាយតាជាចុងក្រោយទេបើមានសមរតនីកណាខ្ញុំកណាឆ្ងល់ម្ដងគឺខ្ញុំញាតដឹងរឿងមាញ់មាញ់ថាអ្នកស្រុកកំពង់ឆ្នាំងគេបរដឹកអាទេសដើរលក់ចឹងជួបអ្នកកំពង់ឆ្នាំងផ្ទាល់ហើយចង់សួរព័ត៌មានឲ្យច្បាស់បន្តិចហើយស្រុកហ្នឹងគេធ្វើក្អមធ្វើអីគេច្រើនម្ល៉េះសម្បានសំដួយប្លាយខំតភីញោមណាអាឈ្មោះមុនកពើមកសាយខុសតទេគេធ្វើសម្រាប់ដាក់ទឹកផឹកអនុថែមិនមិនមែនទេបើធ្វើដាក់ទឹកផឹកមិនមែនដឹកឆ្លងខែទេធ្វើលក់ដល់ហ្មងបានជាដឹកឆ្លងខែហ្នឹងអីធ្វើច្រើនលក់អបដាក់អស់លក់ខ្លះយកលុយចាយហើយចុះអាឆ្នាំងដីមានក្របអានឹងធ្វើធ្វើអីអាមានក្របព្រោះអានឹងស្ងោនសមក៏បានដាំអាថ្នាំខ្មែរឬឈើឬអីហ្នឹងក៏បានជាពិសេសដាំទឹកក្តៅពីកែត្មងអនុថែសំជ្រាបអីគេធ្វើដាំទឹកក្តៅកណាបើទឹកក្តៅឲ្យដាំធ្វើអីទៀតបើស្រុកកណាគេដាំទឹកត្រជាក់ឲ្យវាក្តៅហេដាំទឹកត្រជាក់ដូចគ្នាកណាឆ្ងល់ឲ្យតែមានកម្មវិធីកន្លែងក្រុងពលីនឹងគេចងដាក់ខ្លោះនៅនឹងហើយកន្លែងត្រៃជាពកឋិនខ្លះគេចងដាក់ខ្លោះនៅនឹងដែរហើយហេតុអីបានជាគេចងដាក់ខ្លោះនៅនឹងនោះបងនឹងតលអាចារ្យមកមិនបានចងខ្លោះនោះហេតុអីចងបានជាប់អត់ចងដួលបាទចងបានជាប់អត់ចងដួលអូអាចារ្យឆ្លើយថាបើចងបានជាប់អត់ចងដួលណាអានឹងគេដាក់ចងខ្លោះនៅនឹងដើម្បីចាត់ទុកថាគេអញ្ជើញទេវតាមកទៅទេវតាគង់លើនឹងទៅវាមានប្រដាប់បាំងអីយ៉ាទៅគេធ្វើរោងធ្វើអីចឹងណាមិនតែភៀងមកសតឹកបានខ្លោះមកសតឹកទេវតាមកអីមានមលុបមានអីអញ្ចឹងបានគេចងណាអរប្រគុណណាប្រគុណចាស់ចុះពេលគេកាមិនក៏ចាំបាច់មានណាដេញណែចែកមាសចែកប្រាក់ចងពីមុខរោងនឹងដើម្បីអីអានឹងតាមជំនឿប្រហែលជាគេចង់ឲ្យកូនកំឡោះកូនកំមុំក្រោយពីចាប់ដៃគ្នាហើយនឹងរោស៊ីឡើងគឹកគឹកមានមាសមានប្រាក់ដោយអាចេកទាំងស្និតទាំងស្និតហ្នឹងមកទៅអនុថាបានជាគេចងហ្នឹងគេខ្លាចអលុំនេះបានគេចងបើដាក់ប្រឈរទៅទេវាអលុំតែវានោះទៅវិញប្រគន់ម្ចាស់ខ្ញុំកណាឆ្ងល់បន្តិចខ្ញុំកណាធ្លាប់គេសួរដែរគេសួរខ្ញុំកណារទេឥឡូវខ្ញុំមកសួរតទៀតមន់ឲ្យមនុស្សខុសគ្នាមិនសុំឆ្លើយញោមដែរចាំមន់ដែរចាំហ៎ស្រួលចំណាំតើអនុថែមន់នឹងមនុស្សនោះព្រោះមន់ជើងពីរមនុស្សជើងពីរដែរ
ជើងពីរដូចគ្នាប៉ុន្តែមន់គេមានកតុយយើងអត់កតុយទេញោមណាហ្នឹងហើយហើយមន់មានចែមនុស្សអត់ចែស្រួលចំណាំឯអនុថែសូមជ្រាបត្រូវឲ្យខុសទីមនុស្សមានចែផងអ៊ីផងសោផងទីរអេអាស្អីនៅលើប្រកេះនៅលើក្បាលវាណាប្រកេះមន់គេយកហៅមន់ប្រកេះហើយតែមន់ប្រកេះហ្នឹងតែងសភៅមកប្រកេះពីប្រកេះអាសភៅមកក្បាលហៅសភៅមកប្រកេះយូរៗទៅជីស៊ីក្លោហៅជីឆាំក្លោប្រគុណម្ចាស់អាចារ្យមួយនឹងគាត់មកសួរកណាកណាទៅកំពង់ឆ្នាំងដឹកគុណកណាសួរមួយសួរអីគេញោមសួរបន្តិចមិនទៅចេះទេញោមបូហាណាសួរបន្តិចមើលសួរថាម៉េចញោមមន់ឲ្យមនុស្សខុសគ្នាម៉េចមិនថាដឹងផងដែលជុលមន់ផងមើលតែគុណសាកឆ្លើយមើលអាត្មាថាមន់មានចំពោះមនុស្សមានមាត់មន់មានស្លាប់មនុស្សមានដៃមន់មានខ្នាយមនុស្សមានជើងខុសគ្នាអញ្ចឹងអាចារ្យថាដឹកគុណឆ្លើយត្រូវហើយប៉ុន្តែខ្ញុំកណាអត់ចង់បានហ៎ហើយបើមិនចង់បានយកអីវិញយកទៅចង់អាត្មាមិនដឹងដែរមើលអាចារ្យឆ្លើយថាម៉េចអាចារ្យថាដឹកគុណណាមន់ឲ្យមនុស្សវាខុសគ្នាត្រង់ថាមន់ណាវាពិបាកសំណុកប្រពន្ធណាក៏ដោយវាមិនដែលចេះយកកូនទៅផ្ញើយាយវាទេរីឯមនុស្សយើងវាឈ្នះមន់ត្រង់ថាឲ្យតែពិបាកយកកូនទៅផ្ញើយាយហើយអាត្មាអាត្មាគិតមើលអាត្មាមិនដែលនឹកឃើញដល់រឿងហ្នឹងឯងអញ្ចឹងអាត្មាថាសុំចាញ់អាចារ្យឯងអញ្ចឹងអាត្មាសុំចាញ់ព្រោះអាត្មាមិនដែលគិតដល់ទៅហ្នឹងឯងហើយដល់តែគិតមើលទៅមែនស្រូវទុំក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែនៅណាអ្នកច្រូតធ្វើស្អែកទៅចូលរោងចក្រឲ្យចង់បានលុយកាក់ឲ្យបើកូននឹងដៃទៅធ្វើការមិនកើតរស់នៅក្នុងសង្គមនេះតែងតែមានការពឹងពាក់គ្នាអញ្ចឹងឲ្យបើមិនពឹងពាក់គ្នារស់ឲ្យមិនកើតចឹងបាទអាត្មាឃើញពាក្យគេសរសេរសម័យថ្មីនេះញោមមិនមែនសម័យអាចារ្យអ៊ូងុយអ៊ូចុងទេណាគេសរសេរហ្នឹងអាត្មាក៏មិនទាន់ដឹងថាត្រូវថាខុសដែរសួរញោមញោមមើលសិនតើត្រូវឬខុសគេសរសេរអញ្ចេះកំណាបគេហ្នឹងគេថាចាស់ចាស់ស្រុកចិនគេឲ្យអង្គុយផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយមែនអីអត់ចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេឲ្យដើរលំហែចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយបើមែនក៏មែនដែរអាត្មាមិនដឹងដែរកាលពីស្រឡាញ់កូនជាប់ត្រឹមតែមកតៅដល់ទៅជាប់ចៅមកថាំងអញ្ចឹងហើយបើគិតមើលទៅរស់នៅក្នុងសង្គមនេះតែងតែមានការពឹងពាក់គ្នាជារឿងធម្មតាក៏ប៉ុន្តែក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាម៉ែឪនឹងគាត់ស្ម័គ្រចិត្តមកជួយយើងយើងអត់ប្រើគាត់ទេយើងអត់បាបទេក៏ប៉ុន្តែក៏ប៉ុន្តែបើសិនជាគាត់កំពុងតែឈឺជាកេះឈឺជាគង់ឈឺតសៃឈឺតសូងអត់មានកូនណាមកថែសោះគាត់អង្គុយតែគិតហីបើបានកូនមកច្បាច់ជាកេះឲ្យច្បាច់ខ្នងឲ្យដាំទឹកត្រជាក់ទឹកក្តៅអីឲ្យអញនឹងអរប៉ុណាទេនេះកំពុងតែគិតអញ្ចឹងស្រាប់តែកូនមកមែនអឺកូនមកដល់ហើយប្រហែលជាមិនបច្ចប័ត្រចកេះឲ្យឯងច្បាច់ជើងឯងព្រះហើយដឹកដៃមកដល់លពីម៉ែអើយផ្ញើអូនផងកូនទៅធ្វើការរងាចបានមកយកហើយជូនម៉ែ2000ខំតអស្មានតែគេឲ្យឯងទុកទិញนมឲ្យអូនអដែលហើយបើសិនជាគាត់កំពុងតែយ៉ាប់ហើយយើងទៅព្រើគាត់ថែមទៀតគេហៅថាជាពាក់ដុបជាពាក់ឡើងមកជាន់ទៀតឯណាញោមហើយបើជាពាក់ឡើងមកជាន់ទៀតហើយឥឡូវគួរទៅរកវិធីដោះស្រាយបំណុលឥឡូវញោមញាតសុភ័ក្រហ្នឹងឈឺដៃចុកដៃដាក់ចុះញោមឲ្យកុំសុភ័ក្រយូរពេកកុំឲ្យវើវើថ្ងៃក្រោយលោកទេសនាញ៉ាំតែស្ដាប់ហើយមិនកុំទៅថ្ងៃមុនតម្រាប់ទេចុកសុភ័ក្រចុកដៃចុងងប់វាខ្លះរឿងចុកដៃហ្នឹងខានស្ដាប់លោកទេថ្ងៃក្រោយឥឡូវបើវាចុកវារួយដាក់ចុះទៅណាញោមហើយអង្គុយអញ្ចឹងដែរចង់ប្រែចង់ព្រួលចុកដៃចុកជើងអីសណ្ដោកក៏បានភ្នែនក៏បានដែរបើនៅប្រទេសគេគេស្ដាប់តែពេនភ្នែនឯងអង្គុយបានយូរហើយញោមសណ្ដោកក៏ដែរភ្នែនក៏កំអាងតែបត់ជើងអីណាញោមកុំឲ្យវាចុកវារួយអីវោចេញដើរទៅស្វិតជើងមកជាហៀងសពុនមកជាហៀងប៉ែវប៉ែវរត់រឡានគេនោះពិបាកទៀតណានិយាយពីរឿងយើងជាពះគុណពពុតលោកត្រង់សំដែងឲ្យកូនចៅទាំងអស់ហ្នឹងចេះសងគុណម៉ែឪកាន់ពុទ្ធសាសនាលោកថាឲ្យប្រឹងរត់ទ្រព្យសម្បត្តិកើតមកលោកអត់ឲ្យខ្ជិលទេឲ្យមានចំណេះឲ្យមានការឧស្សាហ៍ព្យាយាមហើយបើលោកថាអាឡាស័កស័កកោតោសប៉ាំងតាខ្ជិលអត់មានចំណេះវិជ្ជាទេអញ្ចឹងលោកអត់ឲ្យខ្ជិលទេកើតឲ្យប្រឹងហ្មងអាឡាស័កស័កកោតោសប៉ាំងខ្ជិលអត់មានចំណេះអាសប៉ាស័កកោតោឋានាំងហុយតើអត់ចំណេះហើយទៅរត់ទ្រពអត់សូវបានលុយទេអធនាស័កកោតោមិតតាំងហើយតើយើងក្រគេអត់សូវរាប់អានទេណាញោមប៉ុន្តែបើយើងមានទ្រពមានឡានមានផ្ទះមានដីអត់ខ្វះមិត្តរាប់អានទេ
អមតសកតោសុខังហើយបើយើងអត់មានមិត្តសោះក៏អត់សុខអសុខសកតោសេវੰងបើអត់សុខសោះបានព្រឹកខ្វះល្ងាចបបួលទៅស្ដាប់ធម៌ក៏ទៅមរួយបបួលធ្វើបន់ក៏ធ្វើមរួយដែរអញ្ចឹងឲ្យព្យាយាមបានប្រពុតលោកថាអុតឋានសម្បទាកូនចៅទាំងអស់ត្រូវប្រឹងរកទ្រព្យសម្បត្តិអរិយកសម្បទាបានទ្រព្យហើយត្រូវប្រឹងថែរក្សាទុកហើយកុំត្អូញថាព្រឹកពេកល្ងាចពេកក្តៅពេកត្រជាក់ពេកត្រូវតែប្រឹងវិរិយនទុកកម្មឆេតិចោះរួចចាក់ទុកតលព្យាយាមហើយដល់ឡបានទ្រព្យហើយកល្យាណមិត្តតាឲ្យខ្សែគប់តអ្នកចេះអ្នកដឹងអ្នកល្អបានហើយតខ្សែគប់បាបប្រមិតគេនាំយើងបង្ហាន់ទ្រព្យវិញទេដល់ឲ្យចង់ក្រោយលោកថាសម្យជីវិតាចិញ្ចឹមជីវិតនឹងឲ្យស្មើបានលោកប្រាប់វិធីកូនកូនចិញ្ចឹមជីវិតចែកជា4អិញងទាំងមិអិញងមញ្ចាមិសាសនានិកន្ធេមិពហុពេពហុទេឆពេមិឲ្យកូនចៅទាំងអស់បានទ្រព្យសម្បត្តិមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះចោះក្នុងជ្រោះជ្រៅមួយផ្នែកកប់ទុកជាកំណប់ព្រេងហើយអ្វីទៅដែលហៅថាសងបំណុលចាស់គឺម៉ែឪចិញ្ចឹមយើងធ្លាប់ងូតទឹកធ្លាប់លាងធ្លាប់ដោះកែឲ្យយើងប្រមាណដងម្នាក់ហើយញោមគិតមើលចុះបើសិនជាយើងគិតមើលថាថ្លៃបាយថ្លៃទឹកថ្លៃនំចំណីរបស់របរទាំងអស់ហ្នឹងដែលយើងហូបបោះម៉ែតើហូបបាយគាត់អស់ប្រមាណចានស្លៀកខោអាវគាត់អស់ប្រមាណកាភ្លេរាប់មិនអស់ទេបានយើងគិតតែមួយមុខសិនងូតទឹកកាលនៅពីក្មេងម៉ែងូតទឹកឲ្យយើងប្រមាណដងម្នាក់ថាមួយថ្ងៃ2 3ដងអុយចុះមួយអាទិត្យប្រមាណដងវាមិនដឹងចុះមួយខែប្រមាណដងវាមិនដឹងអុយម៉ែដោះកែលើកន្លែងណាខ្លះថាតាណាគាត់ដោះដែរដោះឲ្យខ្ទេចខ្ទីស្គាល់អស់ហើយតណៅគាត់ដោះឲ្យដែរចុះមួយឆ្នាំងូតឲ្យយើងប្រមាណដងដោះក្អែលឲ្យប្រមាណដងចុះ2ឆ្នាំទម្រាំយើងចេះងូតទឹកដោះក្អែលបោកខោអាវខ្លួនឯងតើម៉ែងូតទឹកដោះក្អែលឲ្យយើងបោកខោអាវយើងប្រមាណដងម្នាក់ថារាប់មិនអស់ឧបមាថា2000ចុះកូនវិញងូតទឹកឲ្យម៉ែដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយឥឡូវតលយូរបានស្មើក្រាន់នឹងងូតទឹកមួយមុខចាញ់ដាច់ហើយបានបុរាណយកពិធីមួយឲ្យកូនសុំខមាទោសម៉ែឪដោយពិធីស្រោចទឹកម៉ែឪនេះស្រោចទឹកម៉ែឪនេះឋិតនៅក្នុងពិធីចម្រើនបជនកូនចៅខមាទោសម៉ែឪសុំខមាទោសម៉ែឪព្រមទាំងសងបំណុលចាស់លោកហៅថាផតោនេសាំងប្រេសាមីគាត់ធ្លាប់ចិញ្ចឹមយើងចិញ្ចឹមគាត់កិច្ចចាំងនេសាំងករេសាមីគាត់មានកិច្ចរវល់យើងផ្អាកការងារមកជួយកិច្ចការងារគាត់កុលវងសង្ឃតបេសាមិថែអាសាពូជពងគាត់គាត់ធ្លាប់មានសិលមានទានកុំឲ្យអត់ពីគាត់ទៅបាត់បង់ពូជគាត់ទាយាជាងបដិបច្ចាមិកិអកគាត់ចែកឲ្យថែអាសាឲ្យបានយូរកុំអាលក់បង្ហើយខ្ទេចខ្ទីអី